بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاه والسلام على نبينا محمد وعلى اله وصحبه اجمعين. السلام عليكم ورحمه الله وبركاته. وعليكم السلام. وعليكم السلام ورحمه الله وبركاته. الحمد لله كثير مشكور طيب الله سبحانه وتعالى دايل انيان اوي ولن اخلي بدي طول طول في يكمن كتجوز بان تو ជុំគ្នាម្ដងទៀតនៅក្នុងកម្មវិធីអប់រំពីអ៊ីស្លាមហើយជុំផ្នែកអំណរគុណទាំងពួកបងប្អូនដែលតែងតែគ្រប់គ្រងពេកអ៊ីស្លាមតែងតែគ្រប់គ្រងពេកវិទ្យាអប់រំអំពីអ៊ីស្លាមអំដលះអញ្ចឹងនៅក្នុងថ្ងៃនេះពួកយើងទាំងអស់គ្នាក៏ដូចជាជួនជួនដែលយើងមិនទទួលចូលជួនបកស្រាយបន្តទៀតអំពីសញ្ញាចុងក្រោយសញ្ញាគុំធុំនៃថ្ងៃចុងក្រោយចឹងដល់នៅវគ្គមុនលើកមុនហំដលះគឺយើងបានបកស្រាយអំពីការដឹកចេញនៅដេជែលចឹងអាចយើងអាចទទួលបាននៅចំណេះដឹងក៏ដូចជាអ្វីបន្ថែមទៀតអំពីទូនទូនរបស់ពួកយើងAlhamdulillah នៅក្នុងថ្ងៃនេះដែរគឺយើងនឹងលើកយកនៅសញ្ញានៃថ្ងៃចុងក្រោយសញ្ញាធំៗចុងក្រោយគឺនូហ្សូលអ៊ីសាអាឡៃហ៊ីសឡាមមានការចុះនប៊ីអ៊ីសាមកពីលើមេឃហើយដោយបានបញ្ជាក់កម្មវិធីដែរគឺបានរៀបចំឡើងដោយវេទិកាអប់រំពីអ៊ីស្លាម Alhamdulillah មុននឹងយើងចូលទៅដល់កម្មវិធីរបស់យើងយើងសួរសុខទុក្ខជូនជូនរបស់យើងមើលទៅអាបីដូចជាជូនជូនរបស់យើងគាត់មានការមានញឹកខ្លាំងហំដលះដូចបីតែនៅក្នុងបរិបទ Covid គាត់មានការមានញឹកខ្លាំងចឹងជូនជូនយ៉ាងខ្លាំងគាត់ក៏មានការទស្សនាដាក់វ៉ារបស់គាត់ហើយជូនជូនខ្លះក៏បានបង្រៀនតាម Zoom ចឹងកម្មវិធីនៃការដាក់វ៉ារបស់គាត់តាមបរិញ្ញាបត្រនៅតែបន្តតាម Zoom ហើយជូនជូននេះខ្លះទៀត Alhamdulillah គាត់នៅតែបន្តបកប្រែយកទួតអានបកប្រែ Hadith អញ្ចឹងមានន័យថាពួកគាត់ទាំងអស់គ្នាសូម្បីតែមានការមានខ្លាំងយ៉ាងណាតាក់ទងទៅនឹងការងាររបស់ពួកគាត់ក៏គាត់មានពេលបន្តិចបន្តួចដើម្បីចែកដឹងចែកចំណែកនៃរបស់គាត់ទៅកាន់បងប្អូនទាំងអស់គ្នាដែលតែងតែគាំទ្រពេកបិទការអប់រំនេះឥស្លាមអញ្ចឹងមានន័យថាសូម្បីគាត់មានភាពមានញឹកក៏តែសម្លេងនៃការដាស់តឿនរំលឹកនៃសេចក្តីពិតសម្លេងនៃការបកស្រាយពីកូរ៉ានបកស្រាយហាឌីសរបស់ទីមមសឡោះអាឡៃសឡាមនៅតែបន្តមានដោយព្រោះគាត់នោះអាចបានដឹងអញ្ចឹងទូនទួនរបស់យើងក៏និយាយគុំនិយាយច្បាប់អ្វីមិនលើសពីអ្វីដែលកូរ៉ានមានចំណាបាននិយាយទេអញ្ចឹងសូម្បីតែតាមសំណួរដែលបងប្អូនយើងតែងតែសួរនៅពេលដែលគាត់ប្រាប់ចំណេះដឹងរបស់គាត់មានកំណត់គាត់ប្រាប់ថាគាត់នឹងព្យាយាមស្រាវជ្រាវបន្តអញ្ចឹងអ្វីដែលមានព្រមតាហ្វីសនប៊ីមានព្រមអាយុកូរ៉ានក៏បានលើកមកតែប៉ុណ្្នឹងឲ្យយើងអស់ឲ្យដឹងទៅពីបញ្ហាហ្នឹងអញ្ចឹងនេះគឺជារបៀបដែលនប៊ីមុហម្មាត់ស៊ុលឡោះអាឡៃហ៊ីសឡាមគាត់បានបង្រៀនព្យាយាមរបស់គ្នាយ៉ាបង្រៀនអំពីការរស់បង្រៀនអំពីការរៀនបង្រៀនអំពីការចេះចែករំលែកគ្នាទៅវិញទៅមក
បង្រៀនពីកដាវ៉ាក៏ដូចជាការបង្រៀនអំពីការគ្រប់សក្ការៈសម្ពុលោះសុផានក្នុងវត្តអាឡផងដែរអញ្ចឹងអល់ហាំឌុលឡាយើងសូមសួរសុខទុក្ខបន្តិចសិនមុននឹងយើងចូលទៅក្នុងការបកស្រាយសិស្សរំលីមហាម៉ាត់សុខទុក្ខយើងដាក់យើងមិនដាល់អល់ហាំឌុលឡាអល់ហាំឌុលឡាសុខទុក្ខធម្មតាអីទៅអាប់ដុលឡាអល់ហាំឌុលឡាអ៊ីនសាអល់ឡោះមានបន្ថែមទៀតទូនណានេះបណ្ដឹងអល់ហាំឌុលឡាអរដល់សុខទុក្ខយូពេកយ៉ាយ៉ាដល់សុខទុក្ខម៉ាម៉ាត់ហ្សែនអរអល់ហាំឌុលឡាក៏ដូចយើងទួនរំលីដែរយើងមានសុខទុក្ខធម្មតាទេអ៊ីនសាអល់ឡោះសុខសប្បាយធម្មតាហើយមានការនឹកនឹកដល់បងប្អូនដែលគាំទ្រពេកវិទ្យាអប់រំកាយស្លាអប់រំពីស្លាមអត់អល់ហាំឌុលឡាយ៉ាអល់ហាំឌុលឡាវិញនឹកណាអានឹកទាំងអស់នេះអ៊ីនសាអល់ឡោះតែសាសអូបកាដល់កាំងសៀមរាបមិនដែរអល់ហាំឌុលឡាالحمد لله شيخ عبد الله اكون شران صف صباي تمامنا ان شاء الله سوم دعاء بي الله سبحانه وتعالى يد اخني تطول بان صف سلامات جريغ رهوت يا ان شاء الله امين يا رب العالمين سلامات صحت الحمد لله جنج جنج بان سو سوك توك تون تون جنج هاي ងាយថាសន្តិភាពនៅបនរបស់គាត់អាចនឹងមានការទូស្បើយហើយសុខភាពរបស់គាត់ الحمدلله ថ្ងៃនេះក៏អាចរៀងល្អដែរម្នាក់ម្នាក់ទឹកមុខញញែមតោះសោះស្ដាយហាំឌុលឡាអញ្ចឹងដើម្បីកុំឲ្យពេលវេលារបស់យើងអូវអនឡាញយើងទាំងអស់គ្នាទៅឆ្លែងយល់ទាំងអស់គ្នាហើយទៅស្ដាប់នៅអ្វីដែលទួនទួនដែលជាវិក្កាមកិត្តិយសក្នុងទីត្រីនេះដែរអញ្ចឹងសិនសូមចំណាប់អារម្មណ៍ពីអឺឧស្តាសរំលីប៊ីនមូហាម៉ាត់ទាំងឲ្យទួនជួយបញ្ជាក់ទាក់ទងទៅនឹងការចោះមករបស់នៅពីឥសាឡៃសាឡាមនៅអាគីតយ៉ាម៉ានហើយដូចជាសញ្ញាធំធំនៅថ្ងៃបរលោកថ្ងៃចុងក្រោយនេះតើតកតងទៅនឹងជំនឿនៃអ្នកអ៊ីស្លាមចំពោះការចោះមកនៅពីឥសានឹងមានបែបដែរតើយើងជាអ្នកអ៊ីស្លាមមានជំនឿបែបណាហើយអ្វីដែលប្រកបព័ន្ធទៅនឹងបញ្ហានេះចូលជួយជួយបកស្រាយបន្តមកស្គូរអស់ Okay بسم الله الرحمن الرحيم الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين رب اشرح لي صدري ويسر لي أمري واحلل عقدة من لساني يفقه قولي السلام عليكم ورحمة الله وبركاتهអរគុណសម្រាប់កូនតោបងប្អូនទាំងអស់ដែលមានដែលកំពុងតែបង្ហាញមុខនៅលើផ្ទាំងដែរគេដល់ដល់នៅលើទំព័រ Facebook នៅលើទំព័រ Facebook ទាំងអស់ទៅអាប់ដុលឡាមានតួនៅអាប៊ូបាកាទៅយ៉ាកូបហើយក៏សូមសាឡាមស្វាគមន៍ដល់បងប្អូនទាំងអស់ដែលតែងតែគ្រប់គ្រងកម្មវិធីអប់រំអំពីអ៊ីស្លាមរបស់យើងដែលមានទូនទួនរបស់យើងខំចំណាយពេលវេលាហើយនឹងសម្រិតសម្រាំងនៅប្រធានបទពិសេសពិសេសដើម្បីជាការចែករំលែកនិងរំលឹកដល់បងប្អូនទាំងអស់គ្នាតើតើនឹងប្រធានបទរបស់យើង
គឺការចោះមករបស់ណាប៊ីអ៊ីសាអាឡៃហ៊ីសាឡាមនៅអាខិរហ្សាម៉ាននៅសម័យកាលចុងក្រោយអញ្ចឹងដូចដែលយើងបានដឹងទាំងអស់គ្នាហើយថានេះគឺជាសញ្ញាសម្គាល់នៃថ្ងៃកិយាម៉ាត់មួយក្នុងចំណោមសញ្ញាសម្គាល់ធំធំទាំងអស់សញ្ញាសម្គាល់នៃថ្ងៃកិយាម៉ាត់ដែលយើងនឹងលើកយកមកនិយាយនៅក្នុងពេលនេះគឺការចោះរបស់ណាប៊ីអ៊ីសាអាឡៃហ៊ីសាឡាមដើម្បីជាកិច្ចចាប់ដើមតាក់ទងនឹងប្រធានបទរបស់យើងខ្ញុំសូមលើកយកចំណុចមួយគឺអាកីដះរបស់អាហ្លីសុនណាហ៍វ៉ាល់ជម៉ាអ៍អាកីដះរបស់សាសនិកអ៊ីស្លាមតាក់ទងនឹងណាប៊ីអ៊ីសាអាឡៃហ៊ីសាឡាមយើងចង់ដឹងថាតើក្នុងនាមយើងជាសាសនិកអ៊ីស្លាមក្នុងនាមយើងជាអ្នកដែលកាន់សាសនាអ៊ីស្លាមជាអ្នកដែលមានជំនឿជាអ្នកដែលមានអ៊ីម៉ានចំពោះអល់ឡោះជាម្ចាស់ថាតើយើងត្រូវមានជំនឿបែបណាតាក់ទងនឹងណាប៊ីអ៊ីសាអាឡៃហ៊ីសាឡាមដូចដែលយើងបានដឹងទាំងអស់គ្នាហើយថាគោលជំនឿរបស់យើងដែលអាចយកជាការបានគោលជំនឿដែលអល់ឡោះជាម្ចាស់ទទួលស្គាល់គឺគោលជំនឿដែលមានបញ្ជាក់នៅក្នុងគម្ពីរអាល់កុរអានហើយនឹងគោលជំនឿដែលមានបញ្ជាក់នៅក្នុងសុនណាហ៍របស់នប៊ីយើងមូហាម៉ាត់សល្លឡោហ៍អាឡៃហ៊ីវ៉ាសាឡាំហើយគោលជំនឿក្រៅពី2នេះបានន័យថាក្រៅពីផុសតាងដែលមានបញ្ជាក់ក្នុងកុរអានហើយនឹងនៅក្នុងសុនណាហ៍គឺមិនអាចចាត់ទុកថាជាគោលជំនឿត្រឹមត្រូវបានទេមិនអាចចាត់ទុកថាជាគោលជំនឿដែលអល់ឡោះជាម្ចាស់ចង់បានជាគោលជំនឿដែលអល់ឡោះជាម្ចាស់បញ្ចោះមកឲ្យមនុស្សលោកតាមរយៈណាប៊ីយើងមូហាម៉ាត់សល្លឡោហ៍អាឡៃហ៊ីវ៉ាសាឡាំនោះទេអល់ឡោះសល្លឡោហ៍អញ្ចឹងតេតងនឹងគោលជំនឿរបស់យើងជាមួយនឹងណាប៊ីអ៊ីសាអាឡៃហ៊ីសាឡាមគឺជាផ្នែកមួយនៃគោលជំនឿរបស់យើងជាមួយនឹងបណ្ដាណាប៊ីជាមួយនឹងបណ្ដារ៉ាសូលអញ្ចឹងយើងបានដឹងទាំងអស់គ្នាហើយថាអ៊ីម៉ានរបស់យើងមាន6ប្រការអ៊ីម៉ានរបស់យើងនោះមានរូបកុនចំនួន6ហើយរូបកុន1ក្នុងចំណោមរូបកុនទាំង6នោះគឺការមានជំនឿចំពោះបណ្ដារ៉ាសូលការមានអ៊ីម៉ានជាមួយនឹងរ៉ាសូលអ្នកនាំសារឬក៏ណាប៊ីដែលយើងហៅថាព្យាការីអញ្ចឹងដោយសារតែប្រធានបទយើងមិនមែនតាក់ទងនឹងគោលជំនឿជាមួយនឹងរ៉ាសូលទេប៉ុន្តែគោលជំនឿជាមួយនឹងណាប៊ីអ៊ីសាអាឡៃហ៊ីសាឡាមគឺជាផ្នែកមួយនៃរូកុនអ៊ីម៉ានមួយហ្នឹងនៃរូកុនអ៊ីម៉ានជាមួយនឹងរ៉ាសូលហើយដូច្នេះគឺវាមានសារៈសំខាន់បំផុតតាក់ទងនឹងគោលជំនឿរបស់យើងជាមួយនឹងណាប៊ីអ៊ីសាអាឡៃហ៊ីសាឡាមអញ្ចឹងគោលជំនឿទី1ដែលយើងត្រូវមានជំនឿតាក់ទងនឹងណាប៊ីអ៊ីសាអាឡៃហ៊ីសាឡាមទី1យើងមានជំនឿថាគាត់គឺជាអាប់ឌុលឡោះគឺជាខ្ញុំបំរើរបស់អល់ឡោះជាមនុស្សដូចយើងហើយគាត់មានតួនាទីពិសេសមួយគឺជារ៉ាសូលជាអ្នកនាំសារអំពីអល់ឡោះជាម្ចាស់ជាអ្នកនាំសារអំពី
អល់ឡោះជាម្ចាស់អល់ឡោះជាម្ចាស់បានមានបន្ទូលនៅក្នុងគម្ពីរអាល់កូរ៉ានសូរ៉ាអានីសាអាយ៉ាទី171អល់ឡោះបានមានបន្ទូលថាយ៉ាអាឡលគីតាប៊ីឡាតូលូហ្វីឌីនីគុំវ៉ាឡាតកូលូអាឡឡោះអ៊ីឡាលហកអ៊ីនណាមលម៉ាស៊ីហ៊ូអ៊ីសាប៊ុនម៉ារយ៉ាមរ៉ាស៊ូលឡោះវ៉ាកាលីម៉ាទូហ៊ូអាល់កោហាអ៊ីឡាម៉ារយ៉ាមវ៉ារូហុមមិនមានន័យថាអោអាឡីគីតាបអោបណ្ដាជននៃគម្ពីរចូលពួកអ្នកកុំនិយមជ្រុលនៅក្នុងសាសនារបស់ពួកអ្នកហើយចូលពួកអ្នកកុំនិយាយនៅអវ័យលើកលែងតែជាការពិតបាទកុំនិយាយនៅពាក្យសម្ដីណាដែលមិនមែនជាពាក្យសម្ដីពិតកុំនិយាយនៅពាក្យសម្ដីណាដែលមិនមាននៅក្នុងច្បាប់អល់ឡោះហើយយើងគេថានេះហើយគឺជាច្បាប់អល់ឡោះកុំនិយាយនៅពាក្យសម្ដីណាតែភូតកុហកព្រោះមានបងប្អូនខ្លះគាត់យល់ថានៅពេលដែលយើងភូតកុហកដើម្បីឲ្យមនុស្សខ្លាចទៅចំពោះអល់ឡោះអត់អីទេនេះក៏ជាការភូតកុហកដែរឃើញទេអូយើងមើលពួកអាលីគីតាមណាប៊ីអល់ឡោះជាម្ចាស់បានបន្ទោសពួកគេបានដាក់ទោសដល់ពួកគេបានមិនអនុញ្ញាតឲ្យពួកគេចូលឋានសួគ៌ដោយសារអីដោយសារតែពួកគេនិយាយនៅពាក្យសម្ដីដែលមិនពិតភូតកុហកទៅចំពោះអល់ឡោះជាម្ចាស់អ៊ីនណាមលម៉ាស៊ីហ៊ូអ៊ីសាប៊ីនម៉ារីយ៉ាមតាមពិតម៉ាស៊ីហ៊ូអ៊ីសាប៊ីនម៉ារីយ៉ាមអ៊ីសាកូនម៉ារីយ៉ាមនោះឬក៏កូនម៉ារីនោះគឺជាអ្នកនាំសាររបស់អល់ឡោះនិងជាពាក្យពេចន៍របស់ទ្រង់ដែលទ្រង់បានបញ្ជូនទៅឲ្យម៉ារីយ៉ាមហើយនឹងជាព្រលឹងដែលអល់ឡោះមកអំពីអល់ឡោះជាម្ចាស់និងជារស់មកអំពីអល់ឡោះជាម្ចាស់ដែលយើងហៅថាវិញ្ញាណឬក៏វិញ្ញាណរបស់បរិសុទ្ធនប៊ីយើងមូហាម៉ាត់ sallallahu alaihi wasallam លោកបានមានប្រសាសន៍ថា man shahida an la ilaha illallah wa anna muhammadan wa anna muhammadan abduhu wa rasuluhuوأن عيسى عبد الله ورسوله وكلمته ألقاها إلى مريم وروح منه والجنة حق والنار حق أدخله الله الجنة على ما كان من العمل رواه البخاري ومسلم من ايتها نونا هاي ដែលបានទទួលស្គាល់ដែលបានឡើងសាក់សីថាគ្មានទេម្ចាស់ដែលត្រូវគោរពពិតប្រាកដគឺមានតែ Allah មួយអង្គគត់ហើយ Muhammad គឺជាខ្ញុំបំរើរបស់ទ្រង់ហើយនឹងជាអ្នកនាំសាររបស់ទ្រង់ហើយនឹងអ៊ីសាជាខ្ញុំបម្រើរបស់អល់ឡោះនឹងជារ៉ាសូលរបស់ទ្រង់ហើយជាពាក្យពេចន៍ដែលទ្រង់បានបញ្ជូនមកឲ្យម៉ារីយ៉ាមហើយនឹងជាព្រលឹងអំពីទ្រង់ហើយពួកគេបានមានជំនឿទៀតថាឋានសួគ៌គឺជាឋានដែលមានពិតឋាននរកពិតអល់ឡោះនឹងឲ្យគេបានចូលឋានសួគ៌ទៅតាមកម្រិតនៃទង្វើរបស់គេអញ្ចឹងនៅក្នុងសេចក្តីរាយការណ៍នៃហាឌីសនេះបញ្ជាក់ថាណាប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំជាខ្ញុំបំរើរបស់អល់ឡោះហើយនឹងជាអ្នកនាំសាររបស់អល់ឡោះហើយអ៊ីសាជាខ្ញុំបំរើរបស់អល់ឡោះហើយនឹងជាអ្នកនាំសាររបស់អល់ឡោះណាប៊ីថាអ្នកណាដែលទទួលស្គាល់បែបនេះអល់ឡោះនឹងឲ្យគេចូលឋានសួគ៌បានន័យថានេះគឺជាគោលជំនឿដែលពិតប្រាកដនេះគឺជាគោលជំនឿដែលពិតប្រាកដចំណុចមួយទៀតដែលយើង
តទៅនឹងគោលជំនឿរបស់យើងតែយើងមានជំនឿតទៅនឹងនប៊ីអ៊ីសាអាឡៃហ៊ីសាឡាមគឺនប៊ីអ៊ីសាគាត់ប្រសូតមកដោយគ្មានឪពុកបានណាពីប្រសូតចេញពីពីផ្ទៃម្ដាយដែលមានឈ្មោះតាម៉ារីយ៉ាមឬក៏ម៉ារីប៉ុន្តែកើតដោយគ្មានឪពុកកើតដោយគ្មានឪពុកនេះគឺជាកុដរៈរបស់អល់ឡោះជាម្ចាស់ដែលអល់ឡោះជាម្ចាស់អាចធ្វើបានដែលអល់ឡោះជាម្ចាស់មានឫទ្ធានុភាពអាចធ្វើបានអាចបង្កើតមនុស្សដោយមិនបាច់មានឪពុកដោយដែលអល់ឡោះជាម្ចាស់បានបង្កើតអាដាមដែលអត់មានឪពុកហើយក៏អត់មានម្ដាយអល់ឡោះបង្កើតបានចេញជាមនុស្សហើយបន្តមកទៀតតាមច្បាប់ដែលយើងអាចនិយាយថាច្បាប់ធម្មជាតិដែលអល់ឡោះបានកំណត់មកនោះកូនកើតមកមនុស្សកើតមកគឺតាមរយៈឪពុកនិងម្ដាយក៏ប៉ុន្តែនប៊ីអ៊ីសាអាឡៃហ៊ីសាឡាមគឺគាត់កើតមកដោយមានឪពុកគឺមានតែម្ដាយអល់ឡោះជាម្ចាស់បានមានបន្ទូលនៅក្នុងគម្ពីរអល់កូរ៉ានថាអ៊ីនណាមាតាលាអ៊ីសា عند الله គម៉ាតាលីអាដាមខលកហូមីនទូរ៉ាប ثم قال له كن فيكون សូរ៉ាអាលីអ៊ីមរ៉ានអាយ៉ាទី59មានន័យថាពិតប្រាកដណាស់អ៊ីសាចំពោះអល់ឡោះជាម្ចាស់ក៏ដូចជាអាដាមដូច្នោះដែរបានន័យថាទ្រង់បានបង្កើតអាដាមអំពីដីបន្ទាប់មកគឺនិយាយថាគុណហ្វៃយ៉ាគូនដែលគុណនេះហើយគឺជាកាលីម៉ាគឺជាពាក្យពេចន៍ដែលអល់ឡោះជាម្ចាស់បង្កើតអាដាមហើយជាពាក្យពេចន៍ដែលអល់ឡោះជាម្ចាស់បង្កើតអ៊ីសាហើយក៏ជាពាក្យពេចន៍ដែលអល់ឡោះជាម្ចាស់បង្កើតអ្វីអ្វីទាំងអស់ដែរអ៊ីនណាមាអមរូអ៊ីដាអរ៉ាដាឆានអាយ៉ាគូលឡាអាយ៉ាគូលឡាគុនហ្វៃយ៉ាគូនគឺពាក្យគុននេះហើយគឺជាពាក្យពេចន៍ដែលអល់ឡោះជាម្ចាស់បង្កើតអ៊ីសាអាឡៃហ៊ីសាឡាមចំណុចទី3គោលជំនឿទី3របស់យើងគឺយើងមានជំនឿថានាប៊ីអ៊ីសាគឺជាណាប៊ីឬក៏ជាព្យាការីមួយរូបក្នុងចំណោមព្យាការីដែលយើងឲ្យឈ្មោះថាអ៊ូលុលអាស្មីអ៊ូលុលអាស្មីមាន5រូបអ៊ូលុលអាស្មីមាន5រូបទី1អ៊ីប្រាហ៊ីមនូអ៊ីប្រាហ៊ីមមូសាអ៊ីសាហើយនិងណាប៊ីយើងមូហាម៉ាត់សឡាវ៉ាតុលឡោះវ៉ាសឡាមូអាឡៃហ៊ីមអញ្ចឹងអ៊ីសាគឺជាម្នាក់ក្នុងចំណោមរ៉ាសូលដែលជាអ៊ូលុលអាស្មីក្នុងចំណោមរ៉ាសូលដែលជាអ៊ូលុលអាស្មីអល់ឡោះជាម្ចាស់បានមានបន្ទូលថាវ៉ៃសអខសណាមីនណាប៊ីជីណាមីសាកូមវ៉ាមិនកាវ៉ាមិននូហ៍វ៉ាអ៊ីប្រាហ៊ីមវ៉ាមូសាវ៉ាអ៊ីសាប៊ីនីម៉ារីយ៉ាមវ៉ាអខសណាមិនហ៊ំមីសាកាន់ហ្គាលីដាមានន័យថាយើងបានដាក់កិច្ចសន្យាទទួលយកកិច្ចសន្យាអំពីបណ្ដាព្យាការីទាំងអស់ហើយនឹងអំពីអ្នកអោមូហាម៉ាត់វ៉ាមិននូហ៍ហើយអំពីនូហ៍វ៉ាអ៊ីប្រាហ៊ីមនិងអ៊ីប្រាហ៊ីមវ៉ាមូសានិងមូសាវ៉ាអ៊ីសាប៊ីនម៉ារីយ៉ាមហើយនឹងអ៊ីសាកូនម៉ារីយ៉ាមវ៉ាអាខសណាមិនហ៊ុំមីសាកាន់ហ្គាលីដាដែលអ៊ូឡាម៉ារ៉ាហ៊ីម៉ាហ៊ុមុលឡោះបានបញ្ជាក់ថាមកសុទ្ធនៃអាយ៉ាត់គោលបំណងនៃអាយ៉ាត់ដែលអល់ឡោះជាម្ចាស់រាប់រសូលទាំង5នេះគឺជាអ៊ូលុលអាស្មីគឺជាអ៊ូលុលអាស្មី
ដោយដែលអល់ឡោះជាម្ចាស់បានណែនាំទៅចំពោះជាការីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំថាហ្វាសវិរកាម៉ាសបារ៉ាអ៊ូលុលអាស្មីជាអ៊ូលុលអាស្មីដែលអល់ឡោះជាម្ចាស់ចង់បញ្ជាក់នោះគឺមាន5រូបដោយដែលយើងបានរៀបរាប់អំបញ្ញមិញបន្តមកទៀតចំណុចទី4គោលជំនឿទី4តទៅនឹងនប៊ីអ៊ីសាអាឡៃហ៊ីសាឡាមគឺយើងមានជំនឿថានប៊ីអ៊ីសាគឺជាមនុស្សมันមានលក្ខណៈពិសេសណាមួយអាចคล้ายទៅជាព្រះជាម្ចាស់អាចคล้ายទៅជាអល់ឡោះឬក៏អ្នកខ្លះអាចថាជាកូនរបស់អល់ឡោះឬក៏ជាធៀបមួយអំពីអល់ឡោះเข้าពីមនុស្សលោកដតីมันមែនទេនេះគឺជាគោលជំនឿដែរมันត្រឹមត្រូវទេតែមានជំនឿថាអល់ឡោះជាកូនរបស់អ៊ីសាជាកូនរបស់អល់ឡោះឬក៏អ៊ីសាជាផ្នែកមួយនៃអល់ឡោះគឺនេះជាគោលជំនឿមិនត្រឹមត្រូវទេគោលជំនឿដែលពិតប្រាកដគោលជំនឿដែលអល់ឡោះចង់បានគោលជំនឿដែលអល់ឡោះជាម្ចាស់បានបញ្ចោះមកនៅក្នុងគម្ពីរអាកូរានគឺអ៊ីសាគ្រាន់តែជាមនុស្សមួយរូបដូចយើងទាំងអស់គ្នាដែរគ្រាន់តែគាត់មានឋានៈខ្ពស់ជាងយើងគឺគាត់ជាអ្នកនាំសាររបស់អល់ឡោះជាម្ចាស់គាត់ជារ៉ាសូលរបស់អល់ឡោះជាម្ចាស់អល់ឡោះជាម្ចាស់បានមានបន្ទូលថាអិនហ៊ូវ៉ាអ៊ីឡាعبد انعمنا عليه وجعلناه مثلا لبني اسرائيل سوره زخرف ايات 59មានន័យថាតាមពិតគេគ្រាន់តែជាខ្ញុំបំរើមួយរូបបានអ្នកណាគេគឺអ៊ីសា عليه السلام ដែលយើងបានប្រទាននៅអ្នកម៉ាត់ដល់គេហើយយើងបានយកគេធ្វើជាគំរូដល់កូនចៅអ៊ីស្រាអែលដល់កូនចៅអ៊ីស្រាអែលនេះគឺជាអាយត៍កូរ៉ានដែលបញ្ជាក់ថានាប៊ីអ៊ីសាគឺជាខ្ញុំបំរើរបស់អល់ឡោះជាម្ចាស់ដូចមនុស្សដទៃដែរដូចជាកូនចៅអាដាមដទៃដែរមិនមែនជាព្រះជាម្ចាស់ហើយក៏មិនមែនជាកូនរបស់ព្រះជាម្ចាស់ហើយក៏មិនមែនជាផ្នែកមួយណាជាផ្នែកណាមួយនៃព្រះជាម្ចាស់នោះដែរចំណុចទី5យើងមានជំនឿថានាប៊ីអ៊ីសាអាឡៃហ៊ីសាឡាមអល់ឡោះជាម្ចាស់បានផ្ដល់មុអ៊ីហ្ស័តដល់គាត់បានផ្ដល់ភាពអស្ចារ្យដល់គាត់គឺគាត់អាចប្រោះមនុស្សដែលស្លាប់ហើយឲ្យរស់ឡើងវិញបានអ្នកដែលគោគាត់អាចធ្វើព្យាបាលឲ្យនិយាយវិញបានអ្នកដែលថ្លង់គាត់ឲ្យស្ដាប់ឮវិញបានអ្នកដែលមានអ្នកដែលពិការដៃពិការជើងអាចឲ្យដើរវិញធម្មតាបាននេះគឺជាមុអ៊ីហ្ស័តដែលអល់ឡោះជាម្ចាស់បានប្រទានឲ្យនប៊ីអ៊ីសាអាឡៃហ៊ីសាឡាមក៏ប៉ុន្តែការដែលគាត់អាចព្យាបាលរាល់ជំងឺទាំងអស់ហើយនឹងអាចប្រោះមនុស្សដែលស្លាប់ហើយឲ្យរស់ឡើងវិញបាននេះគឺដោយការអនុញ្ញាតអំពីអល់ឡោះជាម្ចាស់ដោយការអនុញ្ញាតអំពីអល់ឡោះជាម្ចាស់មិនមែនជាឫទ្ធិអំណាចដាច់ដោយឡែកគាត់ខ្លាំងពូកែតែម្នាក់ឯងគាត់នោះទេគឺដោយការអនុញ្ញាតអំពីអល់ឡោះជាម្ចាស់គឺជាការប្រទានអំពីអល់ឡោះជាម្ចាស់ចំណុចទី6ចំណុចទី6ដែលយើងមានជំនឿនោះថានប៊ីអ៊ីសាអាឡៃហ៊ីសាឡាមគាត់បានផ្សព្វផ្សាយគាត់បានដាក់វ៉ាក្រុមរបស់គាត់ឲ្យទៅឲ្យក្រុមរបស់គាត់ទៅរកការគោរពសក្ការៈទៅចំពោះអល់ឡោះជាម្ចាស់តែមួយគត់ដោយគ្មានជារិច្ចដែលយើងអាចនិយាយថាគាត់ផ្សព្វផ្សាយមនុស្សឲ្យអនុវត្តតាមតោហេតដោយដែលយើងរាល់ថ្ងៃនេះតែងតែនិយាយរំលឹកគ្នាតៅហេតតៅហេតតៅហេតពីព្រោះតៅហេតនេះមានសារៈសំខាន់បំផុតសម្រាប់មនុស្សសម្រាប់យើងទាំងអស់គ្នាហើយជារិច្ចនេះ
្រោះថ្នាក់បំផុតសម្រាប់យើងទាំងអស់គ្នាដូច្នេះយើងត្រូវតែប្រុងប្រយ័ត្នអំពីជារិកហើយយើងត្រូវតែសិក្សាឲ្យបានយល់ច្បាស់អ្វីទៅជាតោហេតុអ្វីទៅជាជារិកហើយតោហេតុនេះហើយគឺជាគោលបំណងសំខាន់ដែលនប៊ីអេសាអាឡៃសាឡាមគាត់ផ្សព្វផ្សាយទៅរកគាត់ផ្សព្វផ្សាយមនុស្សចំណុចទី7ដល់សំសង្ខេបទេពេលខ្លះយើងថាជារំលងផោះតាងខ្លះដោយសារតែពេលវេលាចំណុចទី7នប៊ីអេសាអាឡៃហ៊ីសាឡាមមុននឹងគាត់ត្រូវបានអល់ឡោះលើកយកទៅលើមេឃវិញនោះគាត់បានប្រាប់បនុអ៊ីស្រាអែលបានឯគាត់បានបញ្ជាក់នៅក្នុងទំពីរបស់គាត់នោះថាគាត់បានប្រាប់អ៊ុម្មាត់របស់គាត់ថានឹងមានរ៉ាសូលមួយរូបទៀតបន្ទាប់ពីគាត់គឺជាអ្នកនាំសាររបស់អល់ឡោះជាម្ចាស់ដូចគ្នាដែរគឺជាអ្នកនាំសាររបស់អល់ឡោះជាម្ចាស់ដូចគ្នាដែរដោយដែលអល់ឡោះជាម្ចាស់បានបញ្ជាក់នៅក្នុងសូរ៉ាអសាហ្វអាយ៉ាទី6ថាវ៉ាមូបាស៊ីរ៉ាំប៊ីរ៉ាសូលីយ៉ាទីមិនបាឌីហ៊ីស្មូមិនបាឌីស្មូអះម៉ាត់មានន័យថានឹងបានផ្ដល់ដំណឹងរីករាយនៅរ៉ាសូលម្នាក់ឬក៏អ្នកនាំសារម្នាក់ដែលនឹងមកបន្ទាប់ពីរូបខ្ញុំគាត់មានឈ្មោះថាអះម៉ាត់ជាងអះម៉ាត់នេះគឺជាឈ្មោះមួយក្នុងចំណោមបណ្ដាឈ្មោះរបស់ណាប៊ីយើងអាឡៃមុសាឡាទូអាឡៃមុសាឡាទូវសាឡាមចំណុចទី8នៃគោលជំនឿរបស់យើងគឺយើងមានជំនឿថាណាប៊ីយើងមូហាម៉ាត់សាឡាឡោះអាឡៃសាមគឺជារ៉ាសូលបន្ទាប់ពីគឺជាណាប៊ីបន្ទាប់ពីណាប៊ីអ៊ីសាតែម្ដងចន្លោះរវាងណាប៊ីអ៊ីសានិងណាប៊ីមូហាម៉ាត់យើងមូហាម៉ាត់សាឡាឡោះសាឡាមនេះអត់មានណាប៊ីទៀតទេបែរអត់មានចន្លោះរវាងគាត់ហ្នឹងអត់មានណាប៊ីទេនៅចន្លោះនោះអត់មានណាប៊ីទេនៅចន្លោះនោះចំណុចទី9យើងមានជំនឿថាណាប៊ីអ៊ីសាអាឡៃហ៊ីសាឡាមមិនត្រូវបានគេចាប់យកទៅឆ្កាងនោះទេហើយក៏មិនត្រូវបានគេសម្លាប់នោះដែរក៏ប៉ុន្តែអល់ឡោះជាម្ចាស់បានលើកគាត់យកទៅលើមេឃបានលើកណាប៊ីអ៊ីសាអាឡៃហ៊ីសាឡាមយកទៅលើមេឃដោយដែលអល់ឡោះជាម្ចាស់បានបញ្ជាក់នៅក្នុងគម្ពីរអាល់កូរ៉ានថាអ៊ីនណាកតលណាល់ម៉ាស៊ីហ៍អ៊ីសាប៊នមរយ៉ាមរ៉ាស៊ូលឡោះវ៉ាម៉ាកតលូហ៍វ៉ាម៉ាសលាប៊ូولكن شبه لهم មានន័យថាពួកគេបាននិយាយថាយើងបានសម្លាប់ម៉ាស៊ីហ៍អ៊ីសាកូនម៉ារីយ៉ាមដែលជាអ្នកនាំសាររបស់អល់ឡោះតាមពិតពួកគេមិនបានសម្លាប់នោះទេហើយក៏មិនបានចងឆ្កាងនោះដែរក៏ប៉ុន្តែត្រូវបានគេបន្លំបាននិយាយគេបន្លំអ្នកផ្សេងយកជំនួសបន្លំអ្នកផ្សេងយកជំនួសជាងអ្នកដែលពួកបានុអ៊ីស្រាអែលយកទៅចងឆ្កាងហើយរហូតដល់ស្លាប់នោះមិនមែនជានប៊ីអ៊ីសាទេគឺជាអ្នកផ្សេងទេក៏ប៉ុន្តែអល់ឡោះជាម្ចាស់ឲ្យពួកគេច្រឡំស្មានថានប៊ីអ៊ីសាអាឡៃហ៊ីសាឡាមហើយចំណុចទី1ទៀតនោះគឺជាចំណុចចុងក្រោយយើងមានជំនឿថានប៊ីអ៊ីសាអាឡៃហ៊ីសាឡាមនឹងចុះមកវិញមិនយល់ថានប៊ីអ៊ីសាអាឡៃហ៊ីសាឡាមអល់ឡោះលើកយកទៅលើមេឃអ៊ីចឹងនៅសម័យកាលចុងក្រោយនៅអាខិរហ្សាម៉ានអល់ឡោះជាម្ចាស់នឹងឲ្យគាត់ចោះមកវិញដើម្បីអីទូនាទីរបស់គាត់ទី1គឺសម្លាប់ដាច់ចាល់ទូនាទីរបស់គាត់ទី1គឺសម្លាប់ដាច់ចាល់ហើយគាត់ចោះមកវិញនោះគឺគាត់អនុវត្តតាមច្បាប់របស់ណាប៊ីយើងមូហាម៉ាត់សាឡាឡោះអាឡៃហ៊ីវ៉ាសាឡាម
គាត់អាចបានអនុវត្តតាមច្បាប់នៃគម្ពីរតោរ៉តឬក៏អនុវត្តតាមច្បាប់គម្ពីរអ៊ីនជីលទេក៏ប៉ុន្តែគាត់អនុវត្តតាមច្បាប់របស់ណាប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំដែលផ្អែកទៅលើគម្ពីរអាកូរ៉ានអនុវត្តតាមគម្ពីរអាកូរ៉ានហើយនឹងអនុវត្តតាមសុណាះរបស់ណាប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំចឹងនេះគឺជាគោលជំនឿរបស់យើងទាំងអស់គ្នាក្នុងនាមជាអ្នកដែលមានអ៊ីម៉ានដែលត្រូវមានជំនឿតកតងនឹងណាប៊ីអ៊ីសាអាឡៃហ៊ីសាឡាមហើយគោលជំនឿនេះគឺជាគោលជំនឿនៃគម្ពីរអាកូរ៉ានគឺជាគោលជំនឿនៃសុណាររបស់ណាប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាមក៏ប៉ុន្តែដោយសារត្រង់ដោយសារតែពេលវេលានៅចំណុចមួយចំនួនដែលយើងមិនបានលើកផតាំងមកអត់ល្អបន្ថែមទៀតអញ្ចឹងប្រសិនបើមានតម្រូវការជាស្រេចអ៊ីនសាអាឡោះយើងនឹងបន្ថែមទៅទៀតតើតូននឹងផតាំងតើតូននឹងផតាំងអញ្ចឹងយើងសូមបញ្ចប់ពីនេះចុះអាឡោះសល្លឡោះអាឡានាប៊ីយីណាមូហាម៉ាត់វ៉ាអាឡាអាលីហ៊ីវ៉ាសហ៊ប៊ីហ៊ីអជ្មាអ៊ីនអហ្មឌុលឡាអញ្ចឹងសូមអរគុណទៅចំពោះស្តាសរំលីប៊ីមូហាម៉ាត់នឹងតាមបបាយរបស់គាត់គឺអហ្មឌុលឡាមានការបបាយឲ្យដូចខ្ញុំបានបញ្ជាក់ហើយសូមបងប្អូនយើងទាំងអស់គ្នាមេត្តាខន្តីពេលតោះដោយសារតែគាត់ជាជនពេលវេលាគាត់មិនបានលើកដលែលមកបញ្ជាក់តែប៉ុន្តែនោះគឺមានដលែលបញ្ជាក់ទាំងអស់ពីកូរ៉ាននិងសុណារបស់នាវីពីព្រោះវាជាគោលជំនឿអញ្ចឹងជាគោលជំនឿតាក់ទងទៅនឹងជំនឿដែលថាត្រូវមានដលែលបញ្ជាក់អញ្ចឹងពីកូរ៉ាននិងពីសុណារបស់នាវីមកសុលឡោះអាឡៃវ៉ាសាឡាំឆ្នាំនេះលិនសូមបញ្ជាក់ដោយសង្ខេបក្នុងគោលការណ៍អ្វីដែលគាត់បានលើកឡើងគឺនាវីអ៊ីសាជាខ្ញុំរបស់ឡោះជាម្ចាស់ជារ៉សូលជាមនុស្សជាអ៊ុលអ៊ិសមីនេះជាសេចក្តីសង្ខេបណាដើម្បីឲ្យបងប្អូនទាំងអស់គ្នាបានយល់ជាមនុស្សអញ្ចឹងគាត់មិនមែនជាព្រះជាម្ចាស់ទេគាត់មិនមែនជាកូនរបស់ព្រះជាម្ចាស់ទេហើយគាត់មិនមែនជាផ្នែកណាមួយនៃព្រះជាម្ចាស់ទេជាមនុស្សដូចយើងធម្មតាហើយគាត់ជាអ្នកនាំសារនិងអល់ឡោះជាម្ចាស់ផ្ដល់មុអ៊ីសានផ្ដល់ភាពអស្ចារ្យដល់គាត់ប៉ុន្តែមុអ៊ីសានទាំងអស់នោះគឺក្រោមការអនុញ្ញាតរបស់អល់ឡោះសុបហានវិញដែរក្រោមការអនុញ្ញាតរបស់អល់ឡោះសុបហានវិញដែរអញ្ចឹងនប៊ីអ៊ីសាគាត់ជាអ្នកដែលដឹកនាំមនុស្សទៅរកភាពតៅហេតដូចអង្គួនក៏បានឡើងគឺសំខាន់ជាទីបំផុតតើទៅនឹងតៅហេតហើយគាត់បានបញ្ជាក់ប្រាប់ហើយថានប៊ីអ៊ីសានេះគឺមិនត្រូវបានគេចាត់ទីស្កាងទេអញ្ចឹងកុំឲ្យមានការផ្អន់ច្រឡំយើងត្រូវសិក្សាប្រវត្តិនឹងឲ្យឡើងមកវិញឲ្យបានច្បាស់លាស់មានចាប់ស្កាងទេឲ្យក៏មិនបានស្លាប់ដែរតែអល់ជាម្ចាស់បានយកគាត់តាមទៅលើមេឃហើយនៅចំណុចចុងក្រោយនេះជាការដែលខ្ញុំលើកឡើងសង្ខេបបញ្ជាក់ពីសេចក្តីរបស់ជួនរំលីដែលជាមនុស្សជួនរបស់យើងនៅក្នុងចំណុចនេះចំណុចចុងក្រោយគឺគាត់នឹងវិលត្រឡប់មកខាងដីយើងវិញម្ដងទៀតអល់ជាម្ចាស់នឹងជួនគាត់មកវិញម្ដងទៀតក៏ប៉ុន្តែក្រោមការអនុវត្តច្បាប់របស់នាវីមុហាម៉ាត់សុលឡោះអាឡៃវ៉ាសាឡាមសាឡាមអានដល់ឡាអញ្ចឹងយើងសូមទៅជួបវាគ្មានយើងបន្តទៀតតែគាត់កំពុងតែរងចាំក្នុងការបកស្រាយដូច្នេះសូមអញ្ជើញ Mr. យ៉ាកុបមហាម៉ាត់សែនបញ្ជាក់អំពីលក្ខណៈសម្បត្តិរបស់នាប៊ីអ៊ីសាអាចបញ្ជាក់បើអាចបានបញ្ជាក់អំពីតើតើការដែលគាត់ចោះមកនៅកន្លែងណាហើយនៅទីណាមូលហេតុអ្វីដែលលោកសុបហានក្នុងវត្តឡាបានលើកគាត់ឡើងយកទៅលើមេឃចឹងអាចជួយបកស្រាយនៅបញ្ហាទាំងនេះក៏ស្ទើរពលប្រដល់មេសួរណាយូរ៉ូបិស្មិលឡាហ៍រ៉ាហ៍ម៉ានីរ៉ាហ៊ីម
Alhamdulillah rabbil alamin wa salatu wa salamu ala ashrafil anbiya'i wal mursalin nabiyyina Muhammad wa ala alihi wa sahbihi ajma'in. Assalamu alaikum wa rahmatullahi wa barakatuh. Wa alaikum assalam wa rahmatullahi. Alhamdulillah ជាដំបូងសូមអរគុណដល់អង្គទួនអាប់ដុលឡោះវិនអ៊ីស្ម៉ាអ៊ីលដែលក៏ជាអ្នកសម្របសម្រួលក្នុងកម្មវិធីនេះរាត្រីនេះហើយក៏សូមអរគុណដល់អង្គទួនយើងទាំងពីរអ្នកដែលជាវេកមិនផងដែរមានអង្គទួនរំលីនិងអង្គទួនអាប៊ូបាការអាល់ហាំឌូលឡាដែលពួកគាត់ចំណាយពេលវេលាដើម្បីចូលរួមនៅក្នុងកម្មវិធីនេះយប់នេះហើយក៏សូមអរគុណដល់មីអោងបងប្អូនមីងមាទាំងអស់ដែលកំពុងតែតាមដាននៅក្នុងរាត្រីនេះផងដែរអល់ហាំឌូលីឡាឆ្លៀតក្នុងឱកាសនេះលិនក៏សូមចូលរួមបកស្រាយខ្លះៗពាក់ព័ន្ធទៅនឹងនប៊ីអ៊ីសាអាឡៃហ៊ីសាឡាមនោះសួរថាតើមូលហេតុអ្វីបានជាអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាលើកគាត់ឡើងទៅលើមេហើយមូលហេតុអ្វីបានជាអល់ឡោះមិនលើកអ្នកផ្សេងឡើងទៅលើមេផងព្រោះមានអ្នកខ្លះមាននប៊ីខ្លះត្រូវបានកោមឬក៏ត្រូវបានឧម្មាត់របស់ខ្លួនតាមសម្លាប់ដូចជានប៊ីហ្សាការីយ៉ានប៊ីយ៉ាហ្យាជាដើមណាត្រូវបានឧម្មាត់របស់ពួកគាត់នៅសម័យហ្នឹងសម្រាប់ដែរហើយចំពោះហេតុអីបានជាអល់ឡោះតាឡាមិនលើកពួកគាត់ឡើងទៅលើមេដូចជានប៊ីអ៊ីសាអាឡៃហ៊ីសាឡាមនេះចឹងពាក់ព័ន្ធទៅនឹងនប៊ីអ៊ីសាអាឡៃហ៊ីសាឡាមអល់ឡោះតាឡាបានបង្រៀនគាត់គីតាបតោរ៉ាត់និងគីតាបអ៊ីនជីលព្រោះយើងដឹងហើយគីតាបតោរ៉ាត់អល់ឡោះតាឡាបញ្ចុះឲ្យនប៊ីមូសាអាយគីតាបអ៊ីនជីលអល់ឡោះបញ្ចុះឲ្យនប៊ីអ៊ីសាអាឡៃហ៊ីសាឡាមប៉ុន្តែអល់ឡោះតាឡាបង្រៀននប៊ីអ៊ីសានេះឲ្យចេះទាំងគីតាបតោរ៉ាត់និងគីតាបអ៊ីនជីលទាំងពីរនឹងតែម្ដងនៅក្នុងអល់កូរអានអល់ឡោះតាឡាបានប្រាប់បយូអាលីមូហុលគីតាបវលហិកមាតវតោរ៉ាត់វលអ៊ីនជីលនេះបង្ហាញថាអល់ឡោះតាឡាបង្រៀននប៊ីអ៊ីសាអាឡៃហ៊ីសាឡាមទាំងគីតាបតោរ៉ាត់និងគីតាបអ៊ីនជីលអញ្ចឹងគាត់ចេះទាំងពីរពេលណាដែលគាត់ទទួលបានគេហៅថាដំណែងជានប៊ីជារ៉ាសូលហើយគឺគាត់ចាប់ដើមដាវ៉ាអ៊ូម៉ាត់របស់គាត់ឲ្យធ្វើអាម៉ាលអ៊ីបាដាតទៅចំពោះអល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាឲ្យគោរពនិងស្តាអាតស្ដាប់បង្គាប់តាមគាត់ជានប៊ីជារ៉ាសូលដោយអល់ឡោះតាអាឡាបានឲ្យនប៊ីអ៊ីសាអាឡៃហ៊ីសាឡាមនេះមានមុអ៊ីជ្ជាតច្រើនជាការបង្ហាញថាគាត់នឹងគឺជារ៉ាសូលពិតប្រាកដមកពីអល់ឡោះស៊ុបហានាហ៊ូវ៉ាតាដោយអ្នកដទៃមិនអាចធ្វើបានទេដែលអង្គទួនរំលីគាត់បានលើកឡើងមកបិញខ្លះខ្លះទៅណាគាត់អាចប្រោះសពឲ្យរស់ឡើងវិញបានដោយការអ៊ីសិនពីអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាព្រោះធម្មតាអត់អាចធ្វើបានទេទៅបីសេហៀរទៅបីអំពើទៅបីយ៉ាងណាក៏ដោយក៏អ្នកដែលស្លាប់ទៅហើយគឺមិនអាចប្រោះឲ្យរស់ឡើងវិញបានដែរណាប៉ុន្តែនប៊ីអ៊ីសាអាឡៃហ៊ីសាឡាមនេះអល់ឡោះតាឡាឲ្យគាត់ណាគាត់ប្រោះអ្នកដែលរត់អ្នកដែលស្លាប់ហើយគឺឲ្យរស់ឡើងវិញបានតាមការអនុញ្ញាតពីអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាហើយគាត់យកដីឥដ្ឋមកសូនចេញជារូបសត្វគាត់ផ្លុំចូលទៅក្នុងរូបរាងសត្វហ្នឹងសត្វคล้ายជាសត្វពិតប្រកបម្ដងពុទ្ធវងឡើយដីឥដ្ឋទេណាអញ្ចឹងគាត់សូនគាត់សូនហើយគាត់ផ្លុំដីអត់នឹងคล้ายទៅជាសត្វពិតប្រកបហើនៅចំពោះមុខគេឯងចឹងនេះជាការអ៊ីសិនពីអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាឲ្យគាត់ជាមួយអ៊ីសាហើយទៀតអ្នកដែលពីការពីកំណើតដោយមិនមានភ្នែកពីកំណើតមកទេណាគាត់គ្រាន់តែយកដៃទៅប៉ះអល់ឡោះតាឡាឲ្យមើលឃើញឡើងវិញជាការអ៊ីសិនពីអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡា
ហើយមួយទៀតមួយអ៊ីសាដដែលអាឡាតអាឡាឲ្យនប៊ីអ៊ីសាអាឡៃហ៊ីសឡាមនោះគឺគាត់ដឹងពីអ្វីដែលពួកគេកំពុងទទួលទានហើយអ្វីដែលពួកគេស្តុកទុកនៅក្នុងផ្ទះរបស់ពួកគេអំពីចំណីអាហារហ្នឹងគាត់ដឹងទាំងអស់ហើយគាត់អាចមកប្រាប់បានទាំងអស់គាត់នៅផ្ទះរបស់គាត់ប៉ុន្តែគាត់អាចប្រាប់ថាពួកគេហូបអ្វីពួកគេស្តុកទុកអ្វីនៅក្នុងផ្ទះរបស់ពួកគេនោះគាត់អាចប្រាប់បានទាំងអស់តាមការអ៊ីសិនពីអល់ឡោះស៊ុបហានាហូវ៉ាតាឡាអញ្ចឹងអានឹងគឺជាបង្អែកសំខាន់បំផុតសម្រាប់បង្ហាញថាគាត់នឹងជានប៊ីជារ៉ាសូលពិតប្រាកដមកពីអល់ឡោះស៊ុបហានាហូវ៉ាតាឡាអញ្ចឹងគាត់ដាក់អវ៉ាគេណាគាត់ហាមខត់គេមិនឲ្យគេធ្វើអំពើអាក្រក់មិនឲ្យគេធ្វើប្រការឆេរេកមិនឲ្យគេធ្វើប្រការណាដែលខុសនឹងច្បាប់អ៊ីស្លាមឲ្យគោរពតែចំពោះអល់ឡោះស៊ុបហានាហូវ៉ាតាឡាប្រកបជានប៊ីជារ៉ាសូលពិតប្រាកដអញ្ចឹងធម្មតានៅពេលណាដែលចង្អុលបង្ហាញឬក៏ដាក់អវ៉ាស់អ្នកផ្សេងទៅរកការពិតឲ្យតាមអល់ឡោះតាមរ៉ាសូលណាតាមការពិតតែងតែមានអ្នកប្រឆាំងជានិចមែនថាសម័យយើងទេសម័យពីមុនមកហើយណាសម័យនប៊ីនូហ៍សម័យនប៊ីអ៊ីប្រាហ៊ីមនប៊ីមូសានប៊ីអ៊ីសានប៊ីមូហាម៉ាត់អោយតាដាក់អវ៉ាស់គេទៅរកការពិតគេប្រឆាំងរហូតព្រោះសម័យយើងវាមាននឹងទួនចាសម័យយើងមានច្រើនណាស់ពេលណាដែលយើងបង្ហាញគេទៅលើការពិតឲ្យគេតាមកូរ៉ានឲ្យគេតាមសុនណាប៊ីគេតែងតែចោទយើងគ្រប់បែបយ៉ាងទាំងអស់គេលៀបពោឲ្យគេលៀបពោឲ្យយើងថាបែបនេះឬក៏បែបនោះទៅវិញតាមពិតយើងដឹកនាំគេយើងប្រាប់គេយើងក៏ហៅថាបង្ហាញផ្លូវល្អទៅរកគីតាបរកសុនណាដែលពិតប្រកបតែប៉ុណ្្នឹងឯងប៉ុន្តែគេចោទយើងរហូតប្រហែលនឹងវាអត់ចម្លែកទេសម័យមុនមានមកហើយមានវាអើយមកហើយនប៊ីអ៊ីសាអាឡៃហ៊ីសឡាមគាត់ដាក់អវ៉ាគេប៉ុន្តែគេចោទប្រកាន់គាត់ច្រើនបែបយ៉ាងមែនរហូតដល់គេរៀបគម្រោងនឹងសម្លាប់គាត់ចោលទៅទៀតនឹងនរណាគេអ្នកដែលគាត់ដាក់អវ៉ាគេកោមរបស់គាត់ហ្នឹងឯងហើយដល់ពេលហ្នឹងពួកគេរៀបគម្រោងសម្លាប់ហើយអល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាអោយមានមនុស្សម្នាក់ដូចអង្គួនរំលីគាត់បានលើកឡើងមិញណាយ៉ាមានមនុស្សម្នាក់ដោយតែនឹងនប៊ីអ៊ីសាពិតប្រកបដោយមែនទេប៉ុន្តែមិនមែននប៊ីអ៊ីសាអាឡៃហ៊ីសឡាមទេជាអ្នកផ្សេងទេអញ្ចឹងអល់ឡោះតាឡាលើកនប៊ីអ៊ីសាអាឡៃហ៊ីសឡាមឡើងទៅលើវិញនៅក្នុងអាយ៉ាកូរ៉ានអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាបានប្រាប់អ៊ីសាកលអល់ឡោះយ៉ាអ៊ីសាអ៊ីននីមុតវ៉ហ្វីកវ៉រ៉ាហ្វីអ៊ូកាអ៊ីលៃអល់អាយ៉ានៅក្នុងស៊ូរ៉ាអាលអ៊ីមរ៉ានអាយ៉ាទី55មានន័យថាចូលចងចាំនៅពេលដែលអល់ឡោះមានបន្ទូលថាអោអ៊ីសាពិតប្រកបណាស់យើងគឺជាអ្នកដកយកអ្នកពីផែនដីនិងជាអ្នកលើកអ្នកមកកាន់ជើងនេះអល់ឡោះសម្បត្តិរបស់បានប្រាប់ថាអល់ឡោះតាឡាលើកនប៊ីអ៊ីសាឡើងទៅលើអញ្ចឹងក្នុងអាយ៉ាកូរ៉ាននេះបង្ហាញថាម៉េចអ៊ីននីមូតវ៉ហ្វីកពិតប្រកបណាស់យើងពួកមូតវ៉ហ្វីនឹងប្រែថាឲ្យស្លាប់វ៉ហ្វាតប្រែថាស្លាប់អញ្ចឹងបានមួយចំនួនថានប៊ីអ៊ីសាអាឡៃហ៊ីសឡាមអត់រស់ទេក៏ស្លាប់បាត់ទៅហើយយោងទៅតាមអាយ៉ាកូរ៉ាននេះប៉ុន្តែតាមពិតមិនមែនអញ្ចឹងទេតាមពិតគឺនប៊ីអ៊ីសាអាឡៃហ៊ីសឡាមមិនរស់នៅឡើយទេនៅលើមេចានទី2ដែលនប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីសឡាមជួបគាត់ពេលអ៊ីស្រាមិរ៉ាចនៅលើមេឯនោះអញ្ចឹងនប៊ីអ៊ីសាអត់បានស្លាប់ទេកន្លែងនេះអល់ឡោះតាឡាថាម៉េចអ៊ីននីមូតវ៉ហ្វីកមូតវ៉ហ្វីកនឹងឧលាម៉ារ៉ាហ៊ីមហ៊ុមុលឡោះស៊ុបហានតាឡាគាត់ថាអល់ឡោះតាឡាឲ្យនប៊ីអ៊ីសាអាឡៃហ៊ីសឡាមដេកលក់ហើយលើកគាត់ឡើងទៅលើមេឧលាម៉ាមួយចំនួនទៀតថាមូតវ៉ហ្វីកាកាលនេះមានន័យថាអល់ឡោះតាឡាដកយកនប៊ីអ៊ីសាឡើងអញ្ចឹងសរុបមកវិញអល់ឡោះតាឡាឲ្យនប៊ីអ៊ីសាអាឡៃហ៊ីសឡាម
ដេកលក់ហើយក៏លើកគាត់ឡើងទៅលើមេឃលើកនោះគឺលើកទាំងបដិនទាំងរួចមិនមែនលើកតែរួចឡើងទៅលើមេឃហើយបដិនទុកនៅក្រោមនេះគេសម្លាប់អត់មានទេណាទាំងបដិនទាំងរួចទាំងយាវ៉ានឹងឡើងទៅលើមេឃទាំងអស់នៅលើមេឃចន្ទទី2ហើយគាត់នឹងចុះមកលើភពផែនដីនេះវិញប្រពេលដែលគាត់ឡើងទៅលើមេឃមានអាយុ33ឆ្នាំតាមឧលាម៉ាមួយចំនួនក៏និយាយថាឧលាម៉ាមួយចំនួនផ្សេងទៀតគាត់ក៏និយាយបែបផ្សេងទៀតវ៉ាឡាវ៉ាឡាអញ្ចឹងអល់ឡោះតាឡានឹងឲ្យគាត់ចុះមកមើលលើឌុនយ៉ានេះវិញព្រោះគេអត់បានសម្លាប់គាត់ទេនៅក្នុងអាយ៉ាកូរ៉ានប្រាប់បំផុតវ៉ាកូលីហឹមអិនកតលណលម៉ាស៊ីហាអ៊ីសាប៊ីនមរយាមរ៉ាស៊ូលឡោះវ៉ាម៉ាកតលូហូវ៉ាម៉ាសលាប៊ូហូវ៉ាឡាគិនឈុបភីឡាហុមអាយ៉ាកូរ៉ាននេះបង្ហាញថាមិនមានគាត់មិនត្រូវបានគេសម្លាប់ទេហើយក៏គាត់មិនត្រូវបានគេចាប់ចងដែរណាគេអត់មានចងឆ្កាងអីគាត់ទាំងអស់តែអ្នកដែលសម្លាប់គាត់ឯនោះអះអាងថាខ្លួនពួកគេបានសម្លាប់នាប៊ីអេសាបាត់ទៅហើយតាមពិតមិនមែនទេតែជាអ្នកដែលអល់ឡាហ៍តាឡាប្រដូចទៅនឹងអ្នកដទៃទៅប៉ុណ្ណឹងឯងជាអ្នកតាមនាប៊ីអេសាហើយអល់ឡាហ៍តាឡានឹងឲ្យគាត់ចុះមកលើឌុនយ៉ានេះវិញអាខិរហ្សាម៉ានជាអាឡាម៉ាត់ថ្ងៃគីយ៉ាម៉ាត់អាឡាម៉ាត់ធំនៅក្នុងហាឌីសមួយហាឌីសហ្នាវ៉ាសប៊ីនសម៉ានអានណាប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសល្លាមកលហ្វបៃណាម៉ាហ៊ូវ៉ាអៃអ៊ដ-ឌិជាលកាザលិកអ៊ីដាបាអ៊ាតឡោះអល់ម៉ាស៊ីហអ៊ីប៊្នមរយាមហ្វយ៉ានស៊ីលូអ៊ិនដាលម៉ណារ៉ាតុលបៃដាអ៊ីស្ហាកឌីម៉ាស្កវ៉ាឌីអ៊ានកាហ្វៃហ៊ីអាឡាអ៊ិចនីហាត់មលាគីនអ៊ីដាតតអារ៉ាសហ៊ូវ៉ាកតរវ៉ាអ៊ីដារ៉ាហ្វាហ៊ូតហាដាររ្ជូម៉ានុនកាលលូលូولا يحل لكافر يجد ريح نفسه ريح نفسه ونفسه ينتهي حيث ينتهي طرفه فيطلب اي يطلب الدجال فيدركه بباب لد فيقتله رواه مسلم نبي صلى الله عليه وسلم براب جاء في حديث نيه بيابون تنن ربيب دال الله تعالى بنچو نبي عيسى مله ភព ផែន ដី នេះ វិញអញ្ចឹងយើងដឹងហើយថារបៀបដែលអល់ឡោះតាឡាលើកនាប៊ីអ៊ីសាឡើងទៅលើមេឃនោះគឺឲ្យគាត់ដេកលក់ហើយលើកទៅទាំងរស់ទាំងបដានទាំងបដាយប៉ុន្តែពេលដែលចុះមកលើឌុនយ៉ានេះវិញមិនមែនដេកលក់ទេណាមិនមែនដេកលក់ទេនៅក្នុងហាឌីសនេះនាប៊ីសល្លឡោះសម្បានប្រាប់ហាឌីសណាវ៉ាសប៊ីសម៉ានប៉ុន្តែនាប៊ីសល្លឡោះអាឡៃហ៊ីសាមមានប្រសាសន៍ថា فبينما هو اي الدجال كذلك ខណៈដែល الدجال កំពុងតែព្រោះនេះនិយាយពាក់ព័ន្ធទៅនឹងដាជាលណាគាត់ខណៈដែលដាជាលកំពុងតែសម្លាប់បរិសម្រាប់ហ្នឹងព្រោះអលសម្បាយពងចោព្រោះដាជាលហ្វិតណាស់របស់វាធំធំសម្បាយមែនទែនដូចដែលយើងដឹងកន្លងហោះមកអញ្ចឹងវាអាចឲ្យអ្នកស្លាប់នៅក្នុងភ្នោរស់ឡើងវិញបានដោយមានការជ្រុំជ្រែងពីអ៊ីប្លីសឆៃតនដោយសារអ៊ីប្លីសឆៃតនតំណែងខ្លួនជាឪពុកម្ដាយរបស់ម្នាក់ហ្នឹងហើយក៏ឡើងមកប្រាប់ចឹងចឹងជាអ៊ីប្លីសឆៃតនទេប៉ុន្តែម្នាក់នេះមិនមែនអ៊ីប្លីសឆៃតនទេជាមនុស្សពិតប្រាកដត្រូវបានដាជាលសម្លាប់ដាជាលសម្លាប់ហើយចឹងក៏ក្រោយមកទៀតដាជាលឲ្យម្នាក់ដែលខ្លួនសម្លាប់នឹងហើយរស់ឡើងវិញម្នាក់ហ្នឹងក៏រស់ឡើងវិញទៅកំពុងតែស្ថិតនៅក្នុងស្ថានភាពបែបហ្នឹងអល់ឡោះស៊ូបហានាហូវ៉ាតាឡាបញ្ចុះនប៊ីអ៊ីសាអាឡៃហ៊ីសឡាមមកនេះដល់ពេលដែរនប៊ីអ៊ីសាមចុះពីលើមេឃមកហើយណា
អ៊ីដបាអាសឡោះអលម៉ាស៊ីហ៍អ៊ីប៊នមរយ៉ាមស្រាប់តែអល់ឡោះតាឡាបញ្ចុះនប៊ីអ៊ីសាអាឡៃហ៊ីសឡាមពីលើមេឃមក عند المنارة البيضاء شام بوم بوسو في شرق دمشق نو تي كانكات ني تي كرونغ دمشق بر تي كرونغ دمشق នឹងនៅប្រទេសអារ៉ាប់សេរីយ៉ាអញ្ចឹងនៅតំបន់ហ្នឹងវាមានមស្ជីតហើយមានបូមពោសណាប៊ីសលឡោះអាឡៃសាប្រាប់ថាណាប៊ីអ៊ីសាអាឡៃសាចុះនៅជិតបូមពោសហ្នឹងនៅទិសខាងកើតនៃទីក្រុងឌីម៉ាស់កបៃណាមហរូដតេនដោយគាត់ពាក់អាវរឿងលឿងស្រាលតិចណាមិនតែលឿងខ្លាំងពេកទេលឿងរឿងស្រាលបន្តិចតែលឿងតិចតិចហ្នឹងឯងវ៉ាឌីអានកហ្វៃហ៊ី على اجنحه ملكي ដែលគាត់ដាក់ដៃទាំងពីររបស់គាត់លើស្លាបទាំងពីរម្លៃកាត់មានន័យថាម្លៃកាត់ម្នាក់នៅខាងស្ដាមគាត់ម្លៃកាត់ម្នាក់ទៀតនៅខាងឆ្វេងគាត់ហើយគាត់ដាក់ដៃទាំងពីរលើស្លាបទាំងពីររបស់ម្លៃកាត់ហ្នឹងហើយចុះទៅលើមេឃមកនេះជាស៊ីហ្វាតដែលនប៊ីសសម្បានប្រាប់យើងអាហ្នឹងបង្ហាញថាម៉េចបង្ហាញថានប៊ីមូហាម៉ាត់ជានប៊ីជារ៉ាសូលពុទ្ធប្រកបប្រសិនណាបើនប៊ីមូហាម៉ាត់មិនមែនជានប៊ីជារ៉ាសូលពុទ្ធប្រកបទេមិនអាចប្រាប់ប្រកាសទាំងអស់ហ្នឹងបានទេដោយសារវាអត់តាន់កើតឡើងវាអត់តាន់កើតឡើងទេតែនេះនប៊ីមូហាម៉ាត់ប្រាប់ជាក់ច្បាស់បំផុតពាក់ព័ន្ធទៅនឹងសម្លៀកបំពាក់ពាក់ព័ន្ធទៅនឹងរូបរាងរូបសម្បត្តិរបស់នប៊ីអ៊ីសាអាឡៃសាឡាមតើយើងអត់បានលើកមកទេហើយក៏ពាក់ព័ន្ធទៅនឹងរបៀបដែលអល់ឡោះតាឡាបញ្ចុះនប៊ីអ៊ីសាអាឡៃសាឡាមមកនឹងបង្ហាញថានប៊ីមូហាម៉ាត់ជានប៊ីជារ៉ាសូលពិតប្រាកដមកពីអល់ឡោះសុបហានហូវ៉ាតាដែលមិននិយាយតាមហាវ៉ាណាស៊ូរបស់គាត់ទេវ៉ាម៉ាយន្តីគូអានលហាវ៉ាអ៊ីនហូវ៉ាអ៊ីឡាវ៉ាហ៊ីយូហាអញ្ចឹងនប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃសាឡាមក៏ប្រាប់ថាសូមសម្រាយម្ដងទៀតកន្លែងនេះណាម្លាយកាត់នប៊ីអ៊ីសាអាឡៃសាឡាមក៏ចុះមកដាក់ដៃទាំងពីររបស់គាត់លើស្លាបរបស់ម្លាយកាត់ពីរនេះអ៊ីសាតតអរ៉ាសហូកតរនៅពេលណាដែលគាត់អោនក្បាលរបស់គាត់ចុះស្រាប់តែមានយើងស្រាប់តែមានទឹកចេញមកតែទឹកចេញពីក្បាលរបស់គាត់វ៉ៃដារ៉ាហ្វាអ៊ូតាហាដរមីនហ៊ូជូម៉ានុនកលុលុហើយនៅពេលណាដល់គាត់ងើបក្បាលរបស់គាត់ឡើងលើវិញទឹកនឹងវារមៀលចុះហាក់បីដូចជាពេជ្រឬក៏គុកត្បូងពេជ្រអញ្ចឹងមានន័យថាម៉េចមានន័យថាទឹកយ៉ាមានន័យថាទឹកដែលចេញពីក្បាលរបស់គាត់ហ្នឹងទឹកហ្នឹងគឺសស្អាតភ្លឺស្អាតហាក់បីដូចជាពេជ្រអញ្ចឹងប៉ុន្តែវាមិនមែនពេជ្រទេប៉ុន្តែចង់និយាយថាវាភ្លឺស្អាតអញ្ចឹងយ៉ាفلا يحل لكافر يجد ريح نفسه ហើយអ្នកកាហ្វៀរមិនអាចធំក្លិនខ្លួនរបស់នប៊ីអ៊ីសាអាឡៃសាឡាមបានទេនេះនប៊ីសាមក៏ប្រាប់ណាអ្នកកាហ្វៀរគឺមិនអាចធំក្លិនខ្លួននប៊ីអ៊ីសាអាឡៃសាឡាមបានឡើយអ៊ីឡាម៉ាត់លើកលែងតែស្លាប់ប៉ុណ្ណោះប្រសិនណាបើធំក្លិនខ្លួនរបស់នប៊ីអ៊ីសាអ្នកនឹងស្លាប់បណ្ដោយនឹងចំពោះអ្នកកាហ្វៀរវ៉ានាហ្វាសូហ៊ូយ៉ាន់តេហ៊ី حيث យ៉ាន់តេហ៊ី طرفه ហើយក្លិនខ្លួនរបស់គាត់ឆ្ងាយដូចជាគាត់មើលឃើញអញ្ចឹងមានន័យថាណាប៊ីអ៊ីសាអាឡៃសាឡាមមើលដល់ណាក្លិនរបស់គាត់ដល់នឹងហើយអញ្ចឹងប្រសិនណាបើកាហ្វៀរធំក្លិនខ្លួនរបស់ណាប៊ីអ៊ីសាអាឡៃសាឡាមនឹងស្លាប់ទៀតព្រោះណាប៊ីគាត់ប្រាប់ណាហ្វាឡាយ៉ាហ៊ីលូលីកាហ្វីរីនយ៉ាជីឌូរីហានាហ្វាសីវ៉ានាហ្វាសូហ៊ូយ៉ាន់តេហ៊ី حيث យ៉ាន់តេហ៊ី طرفهនេះណាប៊ីសាមក៏ប្រាំអញ្ចឹងអញ្ចឹងឲ្យតែធំក្លិនខ្លួនរបស់ណាប៊ីអ៊ីសានឹងស្លាប់ព្រាមមួយរំពេចចំពោះអ្នកកាហ្វេហ្វ
យអត្រុបអីយ៉ាត្រុបឌីជាលដល់ពេលហ្នឹងក៏នប៊ីអ៊ីសាអាឡៃហ៊ីសឡាមក៏ស្វែងរកឌីជាប៉ុន្តែមុនហ្នឹងពេលដែលចោះមកហ្នឹងគឺចោះពេលសុបុពេលដែលគេកោះម៉ាត់សម្បាយ៉ាងសុបុគេរៀបនឹងសម្បាយ៉ាងប្រឌូសុបុហើយកោះម៉ាត់ហើយស្រាប់តែអឡោះអាឡាឲ្យនប៊ីអ៊ីសាអាឡៃហ៊ីសឡាមចុះពីលើមេឃមកចិត្តចិត្តចាប់ផ្ដើមសម្បាយ៉ាងណាអ៊ីម៉ាំម៉ាឌីក៏ធ្វើជាអ៊ីម៉ាំបើតាន់តាអតាន់ដឹងថានប៊ីអ៊ីសាចោះមកទេដល់ពេលហើយក៏ដឹងថានប៊ីអ៊ីសាអាឡីសឡាមចោះមកចង់ឲ្យនប៊ីអ៊ីសាអាឡីសឡាមឡើងជាអ៊ីម៉ាំវិញប៉ុន្តែនប៊ីអ៊ីសាក៏អត់ឡើងជាអ៊ីម៉ាំទេណាពួកក៏ថាម៉េចក៏ថាក៏ថាអ៊ីនណាបាដកុំអាមីរុបាដតក្រមតុលឡោះហាឌីហ៊ីលអ៊ុមមាមួយចំនួនអំពីពួកអ្នកគឺជាអ្នកដឹកនាំអល់ឡោះតាឡាជាអ្នកឲ្យភាពកំកើនៅលើអ៊ុម៉ាត់នេះអញ្ចឹងមានន័យថានប៊ីអ៊ីសាអាឡៃសឡាមគាត់មិនចង់ធ្វើជាអ៊ីម៉ាំទេនៅពេលហ្នឹងឲ្យនៅអ៊ីម៉ាំម៉ាហ្ឌីដែលជាអ៊ីម៉ាំធម្មតាហ្នឹងសម្បាយ៉ាងធម្មតាទៅអញ្ចឹងនប៊ីអ៊ីសាអាឡៃសឡាមគាត់នៅខាងក្រោយនប៊ីយើងមូហាម៉ាត់សល្លឡោះសឡាមគាត់ធ្លាប់ចឹងដែរណានប៊ីពេលគាត់ឈឺគាត់ឲ្យអាប៊ូបាការ៉ាឌីយ៉ាឡោះអានឡើងជាអ៊ីម៉ាំព្រោះនប៊ីសល្លឡោះគាត់ទៅធ្វើជាអ៊ីម៉ាំគេហើយណាប៉ុន្តែគណៈពេលដែលនប៊ីសាមគាត់មានជំងឺជាតង្វន់នោះគាត់មិនអាចឈរធ្វើជាអ៊ីម៉ាំគេបានក៏គាត់ឲ្យសយីឌីណាអាប៊ូបាការ៉ាឌីយ៉ាឡោះអានឡើងធ្វើជាអ៊ីម៉ាំហើយគាត់សម្បាយ៉ាងខាងក្រោយសល្លឡោះអាឡៃហ៊ីវ៉ាសឡាមសល្លឡោះអាឡៃហ៊ីវ៉ាសឡាមអាចចន្ទុនអាចនៅមានចំណុចច្រើនទៀតទេអឺនៅសន្តិទៀតណាអ៊ីនសាឡោះមិនទីទេបញ្ចប់ណាហើយជួយសកាបបន្តិចណាជួយសកាបបន្តិចយ៉ាអ៊ីនសាឡោះអ៊ីនសាឡោះអញ្ចឹងយើងចាប់ផ្ដើមតទៅទៀតហ្វាយតរូប៊ូអត់ដាជលហ្វាយតរូកាហូប៊ីបាប៊ុលលុតហ្វាយកទូលហូគាត់នៅពេលណាសម្បាស់យ៉ាងចប់គាត់ក៏ចាប់ផ្ដើមរៀបចំតបហើយរៀបចំគ្នាគ្នាដើម្បីទៅសម្រាប់តាជលអញ្ចឹងតាជលនេះពេលណាដែលវាដឹងថានប៊ីអ៊ីសាអាឡីសឡាមចុះពីលើមេឃមកហើយគឺវាបាក់ស្បាតយកគ្នាបដៅដូចជាអំបិលត្រូវទឹកអញ្ចឹងណាពួកកាលពីលើកមុននោះវាក្អេងក្អាងបំផុតអោះអាងតែខ្លួនឯងជាម្ចាស់ដឹកនាំគេឲ្យគេគោរពខ្លួនឯងឲ្យគេស្ដាប់បង្គាប់ខ្លួនឲ្យគេធ្វើបែបនេះបែបនោះគំរាមកំហែងដល់គេធ្វើបាបគេសម្លាប់គេគ្រប់បែបយ៉ាងដើម្បីឲ្យគេគោរពមកចំពោះខ្លួនតែនៅពេលណាដែលនប៊ីអ៊ីសាអាឡៃសឡាមចុះមកដល់លើលោកនេះភ្លាមលើឌុនយ៉ានេះភ្លាមពេលដែលជាលវាដឹងគឺវាបាក់ស្បាតយកគ្នាបដៅមិនហ៊ានតទល់ជាមួយនឹងនប៊ីអ៊ីសាអាឡៃសឡាមទេហ្វាយាដរូកាហូដល់ពេលចឹងនប៊ីអ៊ីសាក៏តាមសម្លាប់តាន់រហូតទៅដល់តំបន់មួយគេហៅតំបន់លុតបាប៊ូលុតនៅក្នុងប្រទេសប៉ាឡេស្ទីនក្នុងតំបន់នោះហ្វាយាកតលហូក៏សម្លាប់ដូចយ៉ាងទៅសម្លាប់មិនមែនសម្លាប់នឹងកភ្លើងទេណាទួនយ៉ាសម្លាប់នឹងដាវយ៉ាសម្លាប់នឹងផ្លែដាវណានប៊ីអ៊ីសាអាឡៃហ៊ីសឡាមអញ្ចឹងអល់ឡោះស៊ុបហានហូវ៉ាតាឡាលើកនប៊ីអ៊ីសាអាឡៃសឡាមឡើងទៅលើមេឃគណៈដែលត្រង់មិនបានលើកអ្នកផ្សេងឡើងទៅលើមេឃទេអានឹងជាហិកម៉ាត់របស់អល់ឡោះអានឹងជាអ្វីដែលអល់ឡោះតាឡាចង់អញ្ចឹងព្រោះទង្វើរបស់អល់ឡោះតាឡាមិនត្រូវសួរទេមូលហេតុអីអល់ឡោះធ្វើអញ្ចឹងមូលហេតុអល់ឡោះធ្វើអញ្ចឹងមូលហេតុអីអល់ឡោះតាឡាលើកនប៊ីអ៊ីសាឡើងទៅលើមេឃហើយមិនបានលើកអ្នកផ្សេងឡើងទៅលើមេឃផងនប៊ីហ្សាករីយ៉ាត្រូវគេសម្លាប់នប៊ីយ៉ាហ្យាត្រូវគេសម្លាប់ដែរហើយចុះមូលហេតុអីមិនបានលើកអ្នកទាំងពីរនឹងឡើងទៅលើមេឃលើកតែនប៊ីអ៊ីសាអាឡៃសឡាមអញ្ចឹងមិនសួរចំនួនទាំងអស់ហ្នឹងទេអល់ឡោះតាឡាធ្វើគ្មានអ្នកណាអាចសួរចំនួនទៅចំពោះអល់ឡោះតាឡាមូលហេតុអីអល់ឡោះធ្វើអញ្ចឹងមូលហេតុអល់ឡោះធ្វើចុះអត់ទេអល់ឡោះតាឡាប្រាប់ទៅណាលាយូសអលវ៉ាមម៉ាយ៉ាហ្វអាលូវ៉ាហុំយូសអលូន
អ្វីដែលអល់ឡោះតាឡាធ្វើមិនត្រូវគេសួរទេតែពួកគេទាំងអស់គ្នានោះនឹងត្រូវគេសួរវិញអញ្ចឹងអ្វីដែលអល់ឡោះតាឡាធ្វើជាហិកម៉ាត់ណាជាហិកម៉ាត់របស់ម្ចាស់សុបហានតាឡាជាអ្វីដែលទ្រង់មានចេតនាថាប៉ុណ្្នឹងឯងយ៉ាងអញ្ចឹងអ្វីដែលលើកឡើងពាក់ព័ន្ធទៅនឹងរបៀបដែលអល់ឡោះសុបហានាហូវ៉ាតាឡាបញ្ចុះនប៊ីអ៊ីសាអាឡៃស្លាមមកគឺយើងបានដឹងនៅក្នុងហាឌីសនេះហើយអញ្ចឹងលោកសូមផ្អាកតែត្រង់នេះសិនទុកឱកាសហ្នឹងដល់ទួនអប៊ូបកើតក៏អ្នកបន្តហៅតទៅទៀតهذا وصلى الله على نبينا محمد وعلى آله وصحبه جزاك الله خير شكرا وياكم شيخ ياكم محمد زين الحمد لله بسن با تو اوقات هاي គាត់តទៅមុខទៀតហ្នឹងគាត់តែអាចទៅទៀតហើយមានថាបើសិនបើទួនទួនយើងហ្នឹងកំណត់ពេលវេលាទៅមួយម៉ោងនេះបើណាបើសិនបើឲ្យថាម្នាក់វាគួរមួយនិយាយមួយចំណុចមួយចំណុចនេះគឺមួយម៉ោងហ្នឹងគឺមិនអាចគ្រប់សម្រាប់តែគាត់មួយផងគាត់មានដលលច្រើនទៅយ៉ាកូបម៉ាសាឡាអញ្ចឹងអល់ហំដឡាមេតាការលើកបោះទួនយើងនៅជីវិតគុណកិត្តិយសក្នុងរាត្រីនេះហំដឡាគឺល្អខ្លាំងខ្លាំងណាស់អញ្ចឹងយើងអស់គ្នាបទទទួលបានបាយដាស់ក្នុងយប់នេះហំដឡាប៉ុន្តែលិនអត់សូមលើកសំខាន់នៅពាក្យសម្ដីរបស់គាត់ទេដោយសារតែពេលវេលាយើងរុករលទៅខាងមុខលហើយលិនសូមបញ្ជូនអ៊ុស្តាសអប៊ូបកាត់មហាម៉ាត់ដែលគាត់នៅក្នុងទឹកដីខេត្តស្រីមរៀបជួយបកស្រាយអំពីដលលផុសតាងមួយចំនួនបានជូនលំសុំអាចថាបើចំខែបានជូនអត់ហាំដល់ណាអ៊ីនសាអល់ឡោះតែពេលវេលាយើងរៀនកិលខាងមកយើងមកប៉ះពាល់5នាទីក៏បានអ៊ីនសាអល់ឡោះអ៊ីនសាអល់ឡោះអញ្ចឹងមានជាអំពីដលលផ្ោះតាងដែលនប៊ីអ៊ីសាគាត់ចោះមកតាមានដលលមកពីកូរ៉ានមកពីសុណាហ៍របៀបណិចសូមជូនជួយបកស្រាយជូនលើកជាដលលហាំដល់ផលជាប៉ុន្តែមកស្គរណាក់ជូរ៉ាالحمد لله يا اكو ជាអន្តរអាប់ឌុលឡោះនឹងដែលបានទុកឱកាសចុងក្រោយដល់ខ្ញុំបាទអ្វីដែលខ្ញុំសង្ឃឹមគឺថាបើគេយកអស់ក៏អូអាឡាំឌីឡាអរេបន្តយើងបាននិយាយគ្នាថាអ៊ីនសាអល់ឡោះខ្ញុំគេហៅថាបើនិយាយចែកវរេសវិញចែកគេមកដកវិញគឺខ្ញុំស៊ីគេហៅតាក់ស៊ីបអាសបាយកចំណែកអាសបាណាអាសបាអាសបាគេថាគេយកចំណែកចំណែករបស់គេអត់ហើយវាសល់ប្រហែលដូចខ្ញុំហើយចង់និយាយថាសល់ពីគេសល់ពីគេវាសល់ប្រហែលគឺខ្ញុំសរុបថាតិចឬក៏ច្រើនហ្នឹងគឺថាតាក់ស៊ីតាក់ស៊ីអាសបាអ៊ីនសាអល់ឡោះចឹងដែរអ៊ីនសាអល់ឡោះអរគុណចានទូដល់ឡោះអលហាំឌូលីឡាហ៍វស្សឡាតវស្សឡាមអាឡារ៉ាស៊ូលីឡាហ៍វអាឡាអាលីហ៊ីវស្ហាប៊ីហ៊ីអិចម៉ាអ៊ីនអម៉ាបាឌអ៊ុមុយអ៊ីស្លាមជាទីគោរពរាប់អានអស្សឡាមអាឡៃគុំរ៉ាហ្មាតុលឡោះវបារកាតូអរគុណសាឡាមរ៉ាមតឡាយ៉ាអល់ហាំឌូលីឡាហ៍យើងអ្វីដែលទួនរបស់យើងក៏បានលើកឡើងពីខាងដើមមកគឺវាសិតតែជាផុសតាងយ៉ាងច្បាស់លាស់អំពីអល់កូរ៉ាននិងស៊ុនណាហ៍របស់នប៊ីយើងសាឡឡោះអាឡៃសាឡាមទៅលើការចោះរបស់នប៊ីអ៊ីសាអាឡៃសាឡាមពីលើមេឃមកនៅអាខីរហ្សាម៉ាន់ហ្វីអាខីរហ្សាម៉ាន់អញ្ចឹងយើងទាំងអស់គ្នាបានដឹងបានលើហើយអំពីផោះតាងជាច្រើនយ៉ាងនេះតវ៉ាតរ៉តអហាឌីសអានរ៉ាស៊ូលឡាហ៊ីសលឡាហ៍អាឡៃហ៊ីសលាមបិលអិខ្បារអាននូហ្ស៊ូលអ៊ីសាអាឡៃសាឡាមណាំជាងយើងទាំងអស់គ្នាបានដឹងអំពីហាឌីសជាច្រើនតវ៉ាទុរដែលបាននាំមកតគ្នាជាច្រើនអំពីនប៊ីយើងសលឡាហ៍អាឡៃសាឡាមដែលរៀបរាប់អំពីការចោះរបស់នប៊ីអ៊ីសាអាឡៃសាឡាមនៅអាខីរហ្សាម៉ាន់ហើយទាំងអស់នេះវាគឺជាការពិតយ៉ាវាជាប្រកាសដែលត្រឹមត្រូវហើយវ៉ានហូសៃនហ្សិលហ្វីអាខីរហ្សាម៉ានយ៉ាហ្វីឌីមីសឌីទូនយ៉ាកូបានលើកឡើងនៅទឹកដីស៊ូរីយ៉ា
ប្រទេសសូរីយ៉ាហើយបន្តមកនប៊ីអ៊ីសាអ៊ីសឡាមនឹងតាមសម្រាប់ឌីជាលអលកាザបដែលជាអ្នកពុតកុហកហើយនឹងបកអក្រាតធាតពិតរបស់ឌីជាលដែលគេអះអាងថាគេជានប៊ីដំបូងឡើយបន្តមកគេអះអាងថាខ្លួនគេជាម្ចាស់ដោយទូនរបស់យើងបានបកស្រាយបាញ់នឹងអញ្ចឹងការចោះរបស់នប៊ីអ៊ីសាអាឡៃហ៊ីសឡាមមកលើផែនដីនេះគឺឡៃសាហ្វីសកអលហាំឌុលឡាគឺមានការសង្ស័យទេចំពោះយើងទាំងអស់គ្នាដោយដែលអល់ឡោះស៊ុបហានាហូវតាឡាបានបញ្ជាក់នៅក្នុងអាយ៉ាតកូរ៉ានវ៉ាអិនណូលឥលមលសាអាទីហ្វឡាតាំតរុនបិហាអញ្ចឹងអានេះគឺជាអាយ៉ាតផុសតាងដែលបញ្ជាក់ថាវ៉ាអិនណូលឥលមលសាអាទីហ្វឡាតាំតរុនបិហាវ៉ាតបិអ៊ូនហាដាសរ៉ាតុមុស្តាគីមសូរ៉ាអាហ្សូរ៉ុហ្វអាយ៉ាតទី61អញ្ចឹងមានន័យថាពិតប្រកបណាស់ហើយពិតប្រកបណាស់ការចោះពីលើមេឃរបស់នប៊ីអ៊ីសានោះគឺជាសញ្ញាកំណត់នៃថ្ងៃបរលោកយ៉ាអញ្ចឹងយើងដឹងហើយការចោះនប៊ីការចោះរបស់នប៊ីអ៊ីសាអាឡៃសឡាមមកពីលើមេឃនោះគឺជាសញ្ញាកំណត់នៃថ្ងៃបរលោកយ៉ាដូច្នេះចូលពួកអ្នកកុំបន្ទិលសង្ស័យអំពីវាឲ្យសោះហ្វាឡាតាំតរុននប៊ីហាអៃហ្វាឡាតាស៊ុកគូប៊ីហាអញ្ចឹងគឺអាយ៉ាតនេះគឺអ៊ីបណូអាប់បាសបានបញ្ជាក់ថាគឺជាការចោះរបស់នប៊ីអ៊ីសាអាឡៃហ៊ីសឡាមនៅមុនថ្ងៃគីយ៉ាម៉ាត់អូហើយនៅក្នុងអាយ៉ាតផ្សេងទៀតដែរគឺអល់ឡោះស៊ុបហានាហូវតាអាឡាបានបញ្ជាក់យ៉ាងច្បាស់ថាវ៉ាអិនមីនអាហ្លិលគីតាប៊ីអ៊ីឡាលាយូមីនណប៊ីហ៊ីកាប់លមោតីណាមជាមានន័យថាគ្មាននរណាម្នាក់ក្នុងចំណោមអាហ្លីគីតាបណាដែលហៅអំពីអាហ្លីគីតាបអំពីយូដីនិងណាសរ៉ានីនោះមានជំនឿជាមួយនឹងនប៊ីអ៊ីសាឡាយលុះត្រាតែពួកគេមានជំនឿវិញនៅពេលដែលនប៊ីអ៊ីសាអាឡៃហ៊ីសឡាមចោះមកណាអញ្ចឹងនៅពេលនប៊ីអ៊ីសាអាឡៃហ៊ីសឡាមចោះមកលើដុនយ៉ានៅអាខីរហ្សាម៉ាននេះពួកគេលាយុមីនុនបិលពួកគេនឹងមានអ៊ីម៉ានចំពោះនប៊ីអ៊ីសាអាឡៃហ៊ីសឡាមកាប់លាម៉ោទីហ៊នៅមុនការស្លាប់របស់នប៊ីអ៊ីសាអញ្ចឹងមានន័យថាអាយ៉ានេះអល់ឡោះស៊ុបហានវតាឡាបានបញ្ជាក់ថាការចោះរបស់នប៊ីអ៊ីសាអាឡៃហ៊ីសឡាមនឹងមានពិតប្រកបហើយពួកយេហូឌីនិងណាសរនីពួកគេនឹងជឿទៅនឹងមានអ៊ីម៉ានទៅចំពោះនប៊ីអ៊ីសាវិញយ៉ាជានេះគឺជាបណ្ដាអាយ៉ាតកូរ៉ានដែលអល់ឡោះស៊ុបហានាហូវតាឡាបានបញ្ជាក់ថាការចោះរបស់នប៊ីអ៊ីសាអាឡៃសឡាមគឺជាការចោះដ៏ពិតប្រាកដដោយគ្មានការបន្ទោសសង្ស័យឡើយហើយយើងត្រូវតែវ៉ាជិបចំពោះយើងជាអ្នកមានអ៊ីម៉ានចំពោះអល់ឡោះស៊ុបហានាហូវតាឡាគឺត្រូវតែអតិកតដាច់ញានិងជឿជាក់យ៉ាងពិតប្រាកដហើយវាគឺជាប្រការដែលអ៊ីជម៉ាអ៊ុលមូស្លីមីនអ៊ូឡាម៉ាអ៊ុលមូស្លីមីនទាំងអស់បានឯកភាពគ្នាទាំងអស់ថាពិតប្រាកដណាស់នប៊ីអ៊ីសាអាឡៃហ៊ីសឡាមគឺនឹងចោះនៅអាខីរហ្សាម៉ានពិតប្រាកដមែនយ៉ាហើយនៅអាយ៉ាតជាច្រើនទៀតដូចទូនទួនរបស់យើងបានលើកឡើងមកដែលបញ្ជាក់ថាការចោះរបស់នប៊ីអ៊ីសាអាឡៃហ៊ីសឡាមនៅអាខីរហ្សាម៉ាននេះចង់បញ្ជាក់បង្ហាញទៅចំពោះពួកយេហូឌីដែលគេចោទថាពួកគេអ៊ីនណាកតលណាល់ម៉ាស៊ីហ៍អ៊ីសាប៊ីនម៉ារីយ៉ាមថាពួកគេបានសម្លាប់នប៊ីអ៊ីសាអាឡៃហ៊ីសឡាមតែផ្ទុយទៅវិញណានៅពេលដែលនប៊ីអ៊ីសាចោះមកណាគឺជាភស្តុតាងបញ្ជាក់ថាពួកគេមិនបានសម្លាប់ទេ
មិនបានសម្លាប់នប៊ីអ៊ីសាទេអល់ឡោះសុបហានតាបានបញ្ជាក់ថាវ៉ាម៉ាកតលូហ៊ូវ៉ាម៉ាសាឡាប៊ូវ៉ាឡាគិនឈុបប៊ីហាលហុំណាអាយ៉ាដែលទូទូយើងបាននិយាយបានមានថាពួកគេមិនបានសម្លាប់នប៊ីអ៊ីសាទេហើយក៏មិនបានចាប់ចងឆ្កាងនប៊ីអ៊ីសាដែរណាអញ្ចឹងបុគ្គលដែលពួកគេចាប់ចងឆ្កាងហើយថាបានស្លាប់នៅលើឈើឆ្កាងនោះគឺអល់ឡោះសុបហានវ៉ាតានប្រដូចបរោះម្នាក់ឲ្យដូចនប៊ីអ៊ីសាឲ្យពួកគេយល់ច្រឡំតែប៉ុណ្ណោះអានេះគឺជាអាយ៉ាត់ដែលអល់ឡោះសុបហានាហូតាឡាបានឆ្លើយតបទៅចំពោះពួកគេលើសពីនោះទៅទៀតអល់ឡោះបានបញ្ជាក់បលរ៉ាហ្វាអហុឡោហ៊ូអ៊ីឡៃណាអល់ឡោះតាមបានបលរ៉ាហ្វាអហុឡោហ៊ូអ៊ីឡៃវកានអល់ឡោហ៊ូអ៊ាស៊ីសានហាគីមាណាទៅទៅវិញគឺអល់ឡោះសុបហានាហូតាឡាបានលើកគាត់ណាលើកនប៊ីអ៊ីសានោះទៅកាន់ទ្រង់ណាហើយអល់ឡោះសុបហានាហូតាឡាម្ចាស់មហាក្លាំងពូកែនិងមហាគតិបណ្ឌិតយ៉ាអញ្ចឹងនេះគឺជាអាយ៉ាត់កូរ៉ានដែលបញ្ជាក់ថានប៊ីអ៊ីសាអាឡៃសាឡាមនៅរស់ហើយត្រូវបានអល់ឡោះសុបហានាហូតាឡាលើកទៅលើមេឃហើយគាត់នឹងចុះមកវិញនៅអាខិរហ្សាម៉ាន់យ៉ានៅសម័យចុងក្រោយនៅសម័យឌីជែលដែលបន្ទាប់ពីការចុះឌីជែលហើយនឹងមានការចោះមករបស់នាវីអ៊ីសាដូចទួនទួនរបស់យើងបានបញ្ជាក់បានវិញយ៉ាហើយលោកសូមលើកយកដល់សង្ខេបនៅហាឌីសរបស់នាវីយើងសល្លាឡោះអាឡៃវ៉ាសាឡាំដែលបានបញ្ជាក់ថាថ្ងៃគីយ៉ាម៉ាត់មិនទាន់កើតឡើងឡើយលុះត្រាតែពួកអ្នកទាំងអស់គ្នាបានឃើញនៅអាសរ៉ាតអាយ៉ាតមានន័យថា10ផុសតាងចំនួន10ដែលនឹងលេចចេញមកអញ្ចឹងនៅពេលដែលពួកអ្នកឃើញផុសតាងចំនួន10ដែលនឹងលេចចេញមកនោះនោះហើយគឺជាសញ្ញាកំណត់នៃថ្ងៃបរលោកមកដល់អញ្ចឹងនៅក្នុងនោះនប៊ីបានបញ្ជាក់ថាការចោះរបស់នប៊ីអ៊ីសាណាណានូហ្ស៊ូលអ៊ីសាអាឡៃហ៊ីសឡាមយ៉ាអហើយនៅក្នុងហាឌីសអប៊ីហ៊ូរ៉ៃរ៉ាហ៍រ៉ាឌីយ៉ាឡោះអានហ៊ូគាត់បានបញ្ជាក់ដែរថាឡៃសាបៃនីអូបៃណាហ៊ូនប៊ីយ៉ានីអ៊ីសាអាឡៃសាឡាមវ៉ាអិនណាហ៊ូណាហ្សិលុនអញ្ចឹងមានន័យហាឌីសនេះគឺបញ្ជាក់ថានប៊ីបានប្រាប់ថារវាងគាត់ហើយនឹងជំនួសចន្លោះគាត់នឹងចន្លោះនប៊ីអ៊ីសាហ្នឹងគ្មាននប៊ីណាមផ្សេងទេណាគឺមានអស់នប៊ីហើយនេះគឺគ្មាននប៊ីណាមកបន្ទាប់ពីគាត់ទីទេអញ្ចឹងការហៅអ៊ីនណាហ៊ូណាហ្សិលអញ្ចឹងអ្វីដែលចង់បញ្ជាក់កន្លែងនេះថាពិតប្រាកដណាស់នប៊ីអ៊ីសាគឺនឹងចោះមកវិញនឹងចោះមកលើផែនដីនេះវិញយ៉ាអញ្ចឹងបងប្អូនមូស្លីមីនគោរពជាទីនឹងជាទីគោរពអាននេះគឺជាផុសតាងដោយសង្ខេបបំផុតដែលលានបានលើកឡើងអំពីនេះគឺបញ្ជាក់ថាការចោះរបស់នប៊ីអ៊ីសាអាឡៃសាឡាមគឺមានបញ្ជាក់នៅក្នុងគម្ពីរអល់កុរអានយ៉ាងពិតប្រាកដនិងបណ្ដាហាឌីសរបស់នប៊ីយើងសល្លាឡោះអាឡៃសាឡាំជាច្រើនដែលបញ្ជាក់ទៅលើបញ្ហានេះដូច្នេះអល់ខូឡាសាវលវ៉ាជីបស្របសេចក្តីមកវិញនិងអ្វីដែលចាំបាច់ចំពោះយើងជាអ្នកអ៊ីស្លាមត្រូវតែមានអ៊ីម៉ាននិងជឿជាក់ទៅលើបញ្ហាទាំងអស់នេះហើយនេះហើយគឺជាគោលជំនឿរបស់អាឡីសុនណាទីវលជម៉ាអ៍ដោយទួនរបស់យើងបានលើកឡើងអំបញ្ញមិញយ៉ាចឹងសម្រាប់រូបលិនទួនអាប់ដុលឡោះលិនសង្កេតថារួមចំណែកតែប្រប៉ុណ្្នឹងចោះយ៉ាដូចថាដលលផតាទាំងអស់នេះគឺដូចទួនរបស់យើងគាត់បានលើកឡើងពីដើមមកហើយដែរចឹងអ្វីដែលលើកឡើងវាសិតតែជាហាឌីសប្រហាក់ប្រហែលគ្នាតែប៉ុណ្ណោះយ៉ាចឹងសូមអរគុណ
សូមម៉ាហ្វបើសិនជានិយាយទៅមានការខុសឆ្គងឬក៏ភ្លេចព្រៀងត្រង់ចំណុចណាសូមម៉ាហ្វសូមអធិស្ស្រ័យយ៉ាហាហ្សាវប៊ីលាតោហ្វីកវលហ៊ីដាយាអស្សឡាមអាលៃគុំរ៉ាហ្មាតុលឡាហ៊ីវបារកាតូអូអាឡៃគុំសាឡាមគេសង្ខេបមែនទេណាទូនបុបការអាឡាហេតុមែនទេបុបការអត់ទេដោយសារតែខ្លួនរបស់យើងគាត់បានដកស្រាយពីមុនមកទាំងដលិលរបស់គាត់អំដុលឡាទោះបីតែគាត់ខ្លួនទួនយើងមកស្រាយដលិលហើយខ្លួនបុបការគាត់ក៏នៅនឹងដលិលរបស់គាត់ជាច្រើនទៀតអញ្ចឹងប្រសិនបើមិនអាចថាមិនអោយជន់គ្នាទេដលិលរបស់គាត់អាចមានច្រើនអំដុលឡាហើយគាត់ជាសង្ខេបសម្រាប់បងប្អូនយើងទាំងអស់គ្នាមែនទេដើម្បីបង្កភាពងឿយល់អញ្ចឹងអល់ហាំឌុលឡាចាស់រំលីទួនអត់មានអីបន្ថែមទេឬក៏មិនទៅនឹងទៅបងទួនដូចជាអត់មានអីបន្ថែមទេប៉ុន្តែឃើញដូចមានខមមិនសំណួរទួនអំដោះអាចជួយអានដឹងបានឃើញទួនអត់បានដឹងអត់ទៅតាមដានមើលដែរប៉ុន្តែដូចអត់មានឃើញមានសំណួរទួនអាចនៅឡើយណាទួនខមមិនសំណួរឡើយណាខ្ញុំមានសំណួរមួយឈ្មោះ Arifin Arifin PS យ៉ាយ៉ាយ៉ាលោកជួនអាចជួយតាមតិចគាត់ខមមិនដំបងលក្ខណៈដូចជាមិនមែនសំណួរទេលក្ខណៈជាការប្រាប់ដំណឹងណាគាត់ថាយ៉ាយ៉ាអ្នកកាន់តាមអាហ្មាឌីយ៉ាគាត់ថាណាប៊ីអ៊ីសាស្លាប់ហើយអញ្ចឹងណាអូហូអូតាជួនអាចមានជាអ្វីអាចតើនឹងចំណុចនេះដូចជាឃើញដូចជាឃើញទួនយ៉ាកូបមិញគាត់បានបញ្ជាក់ប្រាប់ដែរមិនចឹងទួនយ៉ាកូបមិញគាត់បានបញ្ជាក់ណាយ៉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 ាយើងអត់មានយឺរឿងអ្វីមួយទេខ្ញុំនិយាយថាអ្វីដែលជាទួនសូមកាត់បន្តិចណាខមមិនបើគាត់យើងអានខមមិនបើគាត់ក៏តែអ្វីដែលយើងចង់ផ្ដល់ឲ្យគឺតាមផ្ដល់អ្វីដែលជាលក្ខណៈព្រមត្រូវរបស់យើងតាមកូរ៉ានតាមសំណាំរបស់យើងអញ្ចឹងណាខ្ញុំអត់ដែរតាមអ្វីដែលយ៉ាអញ្ចឹងខមមិនបើគាត់អានវលអាឡាមដែរអ្វីដែលយើងដល់ឲ្យគាត់នេះគឺអ្វីដែលយើងចង់ដឹងតាមកូរ៉ាននិងតាមសំណាក់បងរៀនរបស់ព្រះអម្ចាស់ណាយ៉ាគុំគុំសំណាក់តាំងតើតើនឹងគោលជំនឿរបស់យើងដូចយើងបានរៀបរាប់បាយមិញអញ្ចឹងគោលជំនឿរបស់យើងដែលជាអ្នកអានិសនាវលយ៉ាម៉ាអាដែលជាអ្នកអនុវត្តតាមគម្ពីរអល់កូរ៉ានអនុវត្តតាមសំណាក់របស់ណាប៊ីយើងសរសើរដែលត្រឹមត្រូវគឺណាប៊ីអេសាមិនទាន់ស្លាប់ទេគាត់នៅមានជីវិតរស់នៅនៅឡើយដែលជីវិតរបស់គាត់រស់នៅបែបណានោះគ្មាននរណាម្នាក់ដឹងឡើយនៅលើមេឃណាប៉ុន្តែដែលគាត់យល់ថាស្លាប់នឹងអាចយល់ច្រឡំជាមួយនឹងអាយាតកូរ៉ានដូចតែមិនទើបទួនអ្នកកោក៏បានលើកឡើងមិញណាអ៊ីននីមូទូហ្វីកាវ៉ារ៉ាហ្វីអូកៃឡៃអាយាតអាលអ៊ីមរ៉ានអាសរ៉ាអាលអ៊ីមរ៉ានអាយាតទី55គឺអាចយល់ច្រឡំតែនឹងទៅមូទូហ្វីកានេះតាមពិតអាចប្រែថាស្លាប់ព្រោះអត្តន័យវាអាចប្រែថាស្លាប់ប៉ុន្តែការស្លាប់នេះអូឡាមាអាលីសនាវលជាមាបានបែកតែបែងចែកទៅជា2បានស្លាប់តូចនិងស្លាប់ធំស្លាប់តូចដែលយើងបានដឹងដល់គ្នាគឺការដេកដោយតួនាទីគាត់បានបកស្រាយគេណាណាតែគាត់ក៏បានបកស្រាយដែរថាអេសាធ្វើអល់ឡោះបានធ្វើឲ្យគាត់ដេកលក់ហើយអល់ឡោះលើកយកឡើងយកទៅណាអញ្ចឹងផតាងដែលបញ្ជាក់ថាជួនកាលគេថាអេបើអាយ័តគេនិយាយថាស្លាប់ចឹងហេតុអីបានជាយើងប្រែទៅជាដេកវិញមិនមែនយើងប្រែខុសទេពីព្រោះអល់ឡោះជាម្ចាស់និយាយពាក្យវ៉ាហ្វាត់នឹងដូចគ្នានិយាយពាក្យតាវ៉ាហ្វានឹងដូចគ្នាប៉ុន្តែគោលបំណងដែលគាត់និយាយនោះគឺពេលដេកគឺពេលដេកនេះឯងគឺពេលសម្រានឬក៏ពេលគេងនេះឯងព្រោះតែអល់ឡោះជាម្ចាស់បានមានបន្ទូលនៅក្នុងសូរ៉ាអាន់អាម
ាយ៉ាទី60ថាវ៉ាវ៉ាល់ឡាឌីយតកហ្វាគុំប៊ីឡៃលត្រង់គឺជាអ្នកដែលឲ្យពួកអ្នកស្លាប់នៅពេលយប់បើយើងប្រែតាមត្រង់ស្លាប់នៅពេលយប់ប៉ុន្តែស្លាប់នៅពេលយប់កន្លែងនេះគឺដេកហ្នឹងឯងគេហ្នឹងឯងគឺសម្រានហ្នឹងឯងឃើញទេមិនមែនជាអត្តន័យនៃអត្តន័យថាគាត់ស្លាប់នោះទេអញ្ចឹងពាក្យនៅតែថាមូទវអិននីមូទវហ្វីកាកន្លែងនេះមិនមែនជាមិនមែនបានន័យថាស្លាប់នោះទេប៉ុន្តែមានអលមាមួយទៀតក៏តបសៀតថាអល់ឡោះជាម្ចាស់នយបញ្ជាក់ថាមិនមែនពួកបនុអ៊ីស្រាអែលនឹងជាអ្នកសម្លាប់គាត់ទេជាអ្នកដែលឲ្យគាត់ឲ្យអ៊ីនវីសាស្លាប់ទេប៉ុន្តែអល់ឡោះទេជាអ្នកដែលឲ្យគាត់ស្លាប់អញ្ចឹងមិនមែនជាស្នាដៃរបស់ពួកគេទេអញ្ចឹងតាមពិតគាត់លើអល់ឡោះបានអល់ឡោះជាម្ចាស់បានលើឡើងយកទៅលើមេបាត់ទៅហើយអល់ឡោះបានលើឡើងយកទៅលើមេបាត់ហើយហើយផុសតាំងមួយទៀតដែលបញ្ជាក់ថានាវីអ៊ីសាមិនទាន់ស្លាប់នោះគឺអាយ៉ាត់កូរ៉ានដែលយើងរៀបរាប់មកទាំងអស់គ្នាមិញនេះរៀបរាប់មកគាត់នឹងបលរ៉ហ្វាអ៊ូឡូឡៃហើយនឹងមានហាឌីសជាច្រើនដែលសហេដែលត្រឹមត្រូវបញ្ជាក់ថាគាត់នឹងចោះមកហើយគាត់គឺជាអ្នកដែលសម្លាប់ដាជែលគាត់គឺជាអ្នកដែលសម្លាប់ដាជែលហើយបើគាត់ស្លាប់ផតាំងនេះគឺផតាំងមួយចំនួនតរំលីតរំលីបើគាត់ស្លាប់ឯណាគេនឹងសម្លាប់ដាជែលយោហើយសូមចូលរួមបន្តិចតើតនឹងការសម្រាប់ដាជែលហ្នឹងណាយ៉ាអញ្ចឹងចង់និយាយថាមុនដែលនប៊ីសាចោះមកនឹងទូនបុបកាត់គាត់អាងទូនមហាយ៉ាកូគាត់ថាធ្វើបុវោចលាចលគម្រាមហែងគេឲ្យគ្រប់ខ្លួនឯងអញ្ចឹងណាតែដល់ពេលដឹងដំណឹងថានប៊ីសាចោះមកក្រាញខ្លាចពីព្រោះថានប៊ីសាចោះមកចាំមកសម្រាប់ដាជែលហ្នឹងឯងចឹងអ្នកដែលមិនត្រឹមត្រូវនេះគឺអំនួតតែមានសម្ដែងភាពខ្លាំងទៅខាងក្រៅទេទៅកាប់វត្តតែភាពពិតខ្លាចទេចូលស្មារតីភូមិមែនទេខ្លាចយ៉ាអញ្ចឹងនៅដល់សម័យកាលដល់សម័យកាលចុងក្រោយនប៊ីអ៊ីសានឹងសម្ដាប់ដាជែលហើយយ៉ាត់សៀរអសូលីបណាម៉ៃកន្តិចសូលីបហ្នឹងហើយយកទូលខិនហ្សៀតសម្រាប់សត្វជ្រូកអញ្ចឹងនេះបញ្ជាក់ថារឿងដែលមិនត្រឹមត្រូវគឺនឹងរលីងសាប់សូនចំណុចចុងក្រោយរឿងដែលមិនត្រឹមត្រូវរលីងសាប់សូនមានថារ៉ុកស៊ុលបាទីលហាស៊ីអរបាទីលអាហ្លុលបាទីល خلاص នឹងវិនិច្ឆ័យអនរ៉ាយដោយអាយ៉ាត់អ៊ុលកូរ៉ានបានបញ្ជាក់ថាម៉េចណាលបាទីលជាអានហ្សូណាវកូលជាកលបាទីលវ៉ាហ្សាកលបាទីលអិនណាលបាទីលកានហ្សូកោចំណុចពេលដែលសម្ដីពិតបានមកដល់ភាពពិតបានមកដល់ការដែលមិនត្រឹមត្រូវប្រការដែលឆ្នៃបណ្ឌិតប្រការដែលមោឃៈហ្នឹងគឺវិញ្ញាណសាបសូនហើយពិតប្រកបណាស់ប្រការដែលមោឃៈហ្នឹងគឺត្រូវតែវិញ្ញាណសាបញ៉ាំឡើងសុំចូលរួមបន្តិចទូទាត់ណាហើយណាខ្ញុំនៅមានសំណួរមួយទៀតតូនអាប់ដុលឡាបើមានពេលចាអញ្ចឹងឡើងសុំសួរថាឲ្យបន្តិចឃើញឡើងសុំអានឲ្យចាបើមើលឃើញហ្នឹងអាណា DK ណាគាត់សួរថាតើអូលុតលេសមីមានអ្វីយ៉ាងដូចម្ដេចហើយហេតុអ្វីបានជាអូលុតលេសមីមានតែ5នាក់អញ្ចឹងជុំទួនជួយបកស្រាយមកយ៉ាយ៉ាដូចជាខ្ញុំមិនទាន់ដល់រៀនមួយថ្នាក់អញ្ចឹងបានជាប់លេខ1គេយកតាលេខ1ដល់លេខ5អញ្ចឹងណាហើយអ្នកលេខឥឡូវទួនរំលីអ៊ីនសាឡាទួនរំលីសតដល់យ៉ាអញ្ចឹងមិនពួកនឹងអត់ខំប្រឹងរៀនដែរទេ
អ្នកផ្សេងក៏កំប្រឹងរៀនដែរបងដែរពាក្យថាអ៊ុលអាស្មីនេះគឺមានន័យថាអ្នកដែលគាត់បំពេញតួនាទីថាគាត់មានការលំបាកខ្លាំងគាត់អត់ធ្មត់ពូកែជាងគេបែរថាគាត់មានអស់ចាជាងគេនិយាយថាគាត់រៀងលក្ខណៈថាអស់ចាជាងគេអស់ចាជាងគេក្នុងចំណោមរសូលទាំង25ដែលយើងបានស្គាល់ដូចដែលយើងបានដឹងអញ្ចឹងថារសូលរបស់យើងរសូលដែលអល់ឡោះបញ្ជូនមកឲ្យមនុស្សលោកនេះអមនុស្សណាប៊ីណាប៊ីដែលអល់ឡោះបញ្ជូនមកឲ្យមនុស្សលោកនេះមានច្រើនមានច្រើនរហូតដល់អ្នកខ្លះក៏មានកំណត់ថាជាង 100,000 អ្នកឯងតាមពិតការកំណត់ការកំណត់ចំនួនហ្នឹងគឺមិនមានជាមិនមានហាឌីសត្រឹមត្រូវទេតើទៅនឹងការកំណត់ចំនួនមិនមានហាឌីសត្រឹមត្រូវទេអញ្ចឹងក៏មានបណ្ដាណាប៊ីក៏ច្រើនហើយក្នុងចំណោមណាប៊ីទាំងអស់ហ្នឹងមានអ្នកខ្លះខ្លាយទៅជារ៉សូលបាទនេះឡើងមួយឋានៈទៀតគឺជារ៉សូលហើយរ៉សូលហ្នឹងក៏មានច្រើនដែររ៉សូលក៏សាសនាហ៊ុមអាឡៃចឹងឯងតូនយ៉ាកូបចឹងមានរ៉សូលខ្លះតែអល់ឡោះបាននិយាយប្រាប់រ៉សូលខ្លះអល់ឡោះអត់បាននិយាយប្រាប់ទេហើយរ៉សូលដែលយើងបានស្គាល់បានដឹងដែលទាំងរ៉សូលទាំងណាប៊ីដែលយើងបានដឹងដល់អល់ឡោះបានប្រាប់នៅក្នុងគម្ពីរអាកូរអានហ្នឹងគឺមានចំនួន25រូបមានចំនួន25រូបហើយក្នុងចំណោមរសូលទាំង25រូបនោះមានអ្នកដែលមានអស្ចារ្យជាងគេអ្នកដែលពូកែជាងគេអ្នកដែលអត់ធ្មត់ខ្លាំងជាងគេដូចថាមានរឿងច្រើនជាងគេដែលគាត់ត្រូវការតស៊ូត្រូវការលំបាកជាងគេហើយទោះបីលំបាកយ៉ាងណាឧបសគ្គខ្លាំងយ៉ាងណាគឺគាត់នៅតែតស៊ូគាត់នៅតែប្រឹងប្រែងបំពេញតួនាទីរបស់គាត់បំពេញតួនាទីរបស់គាត់ដូចជានាប៊ីនូហ៍អាឡៃហ៊ីសាឡាមគាត់តែរយៈពេលដែលគាត់ដាក់វ៉ារយៈពេលដែលគាត់ផ្សព្វផ្សាយសាសនាអ៊ីស្លាមនោះ950ឆ្នាំ950ឆ្នាំលំបាកមែនទែនរយៈពេល950ឆ្នាំហ្នឹងហើយសួរថាបានគ្នាច្រើននេះមិនច្រើនប្រមាណទេបានត្រឹមមួយសំពៅទេតើបូកាត់មួយសំពៅហ្នឹងសំពៅលើមុនមិនមែនប៉ិនសំពៅតៃតានិកណាសំពៅតូចហ្នឹងតែតូចអាច50 60នាក់ប៉ុណ្ណាត្រឹមប៉ុណ្ណឹងហើយប្រពន្ធរបស់គាត់កូនរបស់គាត់អត់មានជំនឿជាមួយគាត់ទេដោយដែលកូនរបស់គាត់ថាសាអាវីអ៊ីលលយ៉ាបលីយ៉ាស៊ីមូនីមីណាណាសតាមីណានមីណាលម៉ាខ្ញុំនឹងហែលទឹកប៉ុណ្ណឹងមានអីលេចខ្ញុំនឹងហែលទៅរភ្នំដែលខ្ពស់រួចផុតពីទឹកហ៎ព្រោះអត់មានអ្នកណាដែលអាចរួចផុតពីការដាក់ទោសរបស់អល់ឡោះជាម្ចាស់ទេជាងគាត់ក៏ខ្លាចកូនរបស់ណាប៊ីនោះក៏ខ្លាចទៅជាអ្នកដែលលងទឹកក្នុងចំណោមអ្នកដែលលងទឹកទាំងអស់អញ្ចឹងអ៊ុលអាស្មីនេះបានន័យថាគឺជាអ្នកដែលប្រឹងប្រែងខ្លាំងជាងគេអ្នកដែលប្រឹងប្រែងក្នុងការផ្សព្វផ្សាយដាក់វ៉ាឬក៏ផ្សព្វផ្សាយសាសនាអ៊ីស្លាមនឹងខ្លាំងជាងគេតែយ៉ាងណាផ្សព្វផ្សាយតោហេខ្លាំងជាងគេហើយតស៊ូយាតស៊ូតស៊ូខ្លាំងជាងគេគាត់មានវីរភាពខ្លាំងជាងគេពុះពុះពីហ្នឹងពុះពីរត់ឧបសគ្គបើតើវាមិនមែនមានតែ5ទេគ្រាន់តែអល់ឡោះស៊ុបហានតាឡាប្រាប់តែយើងតែ5ដោយដែលអល់ឡោះស៊ុបហានតាឡាដោយដែលយើងនិយាយមកអញ្ចឹងថានាប៊ីមិនមានតែប៉ុណ្្នឹងទេរ៉សូលមិនមានតែប៉ុណ្្នឹងប៉ុន្តែអល់ឡោះដែលយើងប្រាប់ឲ្យយើងដឹងហ្នឹងតែត្រឹម25ហ្នឹងហើយអញ្ចឹងអ៊ុលអាស្មីហ្នឹងដែលយើងបានដឹងគឺមានតែត្រឹម25ដូចគាត់សួរថាមិនបើមានតែ25ហើយដោយសារតែយើងអល់ឡោះប្រាប់តែ5មកប៉ាអល់ឡោះប្រាប់តែ5ហ្នឹងអ៊ុលអាស្មីហ្នឹងមានហូមកុសសណឡាហ្នឹងណុកសសណអូសអាចអាចតែជាជាមួយនេះទៅអាចតែជាគុណតម្លៃឬមិនអាចតែជាលើកកម្រិតឲ្យអាចអញ្ចឹងទូន
ដោយសារតែពួកនឹងគាត់តស៊ូខ្លាំងទូទាខ្លាំងអត់លះម្ចាស់គាត់លើកម្រិតអីតេតតងនឹងគោលជំនឿរបស់យើងជាដុល្លារណាំតេតតងនឹងគោលជំនឿរបស់យើងក្នុងចំណោមបណ្ដានប៊ីទាំងអស់ដូចយើងនិយាយមិនអញ្ចឹងរសោលអស់ដល់ជាងគេក្នុងចំណោមនប៊ីហ្នឹងណាយើងមាននប៊ីជាច្រើនបានឡើងជាឋានៈរសោលហ្នឹងគាត់អស់ដល់ជាងនប៊ីហើយក្នុងចំណោមនប៊ីរសោលទាំងអស់ហ្នឹង25រូបដែលអស់បានប្រាប់ហ្នឹងគឺគាត់នឹងអស់ដល់ជាងគេបន្ទាប់មកក្នុងចំណោម25ហ្នឹងមាន5រូបដែលអស់ដល់ជាងគេដែលល្អជាងគេហើយក្នុងចំណោម5រូបផងទៀតមាន1រូបដែលអស់ដល់ជាងគេគឺនប៊ីអលអំបៀអូឡូមូហាម៉ាត់សឡឡាឡាឡាហាំឌីលឡាសៃយីដុលអំបៀឡូមូសាលីនហាំយើងជាយើងគឺអ្នកមិនមែនទេទោះណាដោយសារតែជានៅក្នុងចំណោមរបស់នប៊ីយើងមូហាម៉ាត់អញ្ចឹងយើងត្រូវតែឆ្លាញ់នប៊ីយើងបានច្រើនច្រើនណាហើយតែឆ្លាញ់ទៅអនុវត្តតាមសឡាវ៉ាទៅនប៊ីបានច្រើនច្រើនទៅអាប់ដុលឡាឆ្លាញ់ទៅធ្វើតាមឆ្លាញ់អត់ធ្វើតាមអាហ្នឹងអត់កើតទេណាហើយឆ្លាញ់ហ្នឹងអត់ទាន់ទៅពេលវេលាយើងអង្កលទៅមុខហើយបើសិនបើដូចអត់មានចំនួនណាទៀតទេអញ្ចឹងយើងសូមបញ្ចប់ចំណងជើងរបស់យើងត្រឹមប៉ុណ្ណឹងហើយជួយស្មៃម្ដងទៀតគឺសូមថ្លែងអំណរគុណទៅអង្គទួនវាគ្មិនទាំង3រូបអធិដ្ឋានក្នុងរាត្រីនេះគឺមានការបកស្រាយបកចំមែនតែនយ៉ាហើយក៏ដូចជាបានផ្លូវជំនួយយ៉ាងបកបាយពីប៉ុណ្ណេះហើយក៏អរគុណទៅចំពោះបងប្អូនដែលតែងតែតាមដានផេកវេទិកាអប់រំឯកជននៃអ៊ីស្លាមយ៉ាសូមអរគុណទៅចំពោះបងប្អូនទាំងអស់គ្នាហើយសូមយកលទ្ធិម្ចាស់ឲ្យយើងទាំងអស់នេះទទួលបានចាស់ហ៊ីដាយាទទួលបានសិហានរហម៉ាត់ហើយទទួលបានអ្វីដែលជាប្រការល្អតាំងពីដំណាក់កាលច្រាត់អញ្ចឹងសូមអរគុណបានច្រើនច្រើនពីបងប្អូនយើងទាំងអស់គ្នាប្រសិនបើពីសម្ដីឬក៏កាយវិការឬក៏ចំណុចត្រង់ណាដែលមានការខ្វះខាតសូមអរគុណច្រើនហើយបុគ្គលទាំងអស់គ្នាជួនជួនក៏ដូចជាអ្នកមានកិត្តិយសក្នុងប្រេងសូមចប់ទាំងប៉ុណ្ណេះបបិលកាហ្វេវ៉ាលីឌីអស្សឡាមអាឡៃគុំវ៉ារ៉ាហ្មាតុលឡាហ៊ីវ៉ាបារាកាតុហ៊ូسبحانك اللهم وبحمدك سبحانك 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 اللهم وبحمدك سبحان